នៅក្នុងទីក្រុងមួយយុវវ័យម្នាក់មានឈ្មោះថា Kurosaki Ichigo សិស្សអនុវិទ្យាល័យទើបតែអាយុ15ឆ្នាំក៏ជាតួឯកក្នុងរឿងមួយនេះហើយគេកំពុងតែម្នាក់ឯងវាយជាមួយនឹងជនពាល3នាក់ព្រោះហ៊ានធ្វើកពុកដបទឹកដាក់ផ្កាសែនឲ្យក្មេងស្រីម្នាក់ខុសពីអ្នកដទៃ Ichigo មានសមត្ថភាពអាចមើលឃើញវិញ្ញាណក្ខន្ធរបស់អ្នកស្លាប់នៅផ្ទះគេមានឪពុកម្នាក់ដែលឧស្សាហ៍ប្រើប្រាស់អំពើហិង្សាទៅលើគេយ៉ាងខ្លាំងហើយដូចជារាល់ថ្ងៃអត់តែពេលចេញពីរៀនមកដល់ផ្ទះតួប្រុសត្រូវតែប្រយុទ្ធជាមួយឪពុករបស់គេជារៀងរាល់យប់មិនខុសពី Ichigo សូម្បីតែប្អូនស្រី2នាក់របស់គេក៏អាចមើលឃើញព្រលឹងរបស់មនុស្សស្លាប់ដែរខារៀនប្អូនស្រីធំរបស់ Ichigo បាននិយាយថាមួយរយៈពេលនេះ Ichigo ជួបបញ្ហាដ៏ធំមួយចំនួនព្រលឹងដែល Ichigo មើលឃើញកាន់តែច្រើនទៅលោកឪពុករបស់ Ichigo ពិតជាភ្ញាក់ផ្អើលនៅពេលដែលគេយករឿងនេះប្រាប់ប្អូនស្រី2នាក់ប៉ុន្តែមិនប្រាប់គាត់ក៏បានយំប្រាប់ប្រពន្ធថាកូនទាំងអស់គ្នាមិនស្រឡាញ់គាត់ទៀតដូចជារាល់ថ្ងៃព្រឹកឡើង Ichigo បានទៅសាលារៀនគេក៏បានយកដបដាក់ផ្កាថ្មីដើម្បីជូនទៅដល់ព្រលឹងក្មេងស្រីម្សិលមិញដោយសង្ឃឹមថាប្អូនស្រីនឹងចាប់បានទៅចាប់ជាតិពេលនោះ Ichigo បានឮសំឡេងគេស្រែកពីចម្ងាយដោយមិនគិតច្រើនគេក៏បានប្រញាប់ប្រញាល់រត់ទៅភ្លាមទៅដល់តួប្រុសពិតជាភ្ញាក់ផ្អើលនៅពេលដែលឃើញបិសាចមួយយ៉ាងធំវាបានដេញតាមព្រលឹងរបស់ប្អូនស្រីម្សិលមិញរឿងចម្លែកនេះមិនទាន់បញ្ចប់ផងក៏មានរឿងចម្លែកមួយទៀតកើតឡើងមានក្មេងស្រីអាកំបាំងម្នាក់ស្លៀកឈុតពណ៌ខ្មៅក្នុងដៃមានដាវកាតាណាស្រាប់តែបង្ហាញមុខឲ្យកម្ចាត់បិសាចមួយនោះមានតែ Ichigo ប៉ុណ្ណោះដែលមើលឃើញរឿងទាំងអស់បានកើតឡើងសម្រាប់មនុស្សធម្មតាទាំងអស់គ្នាការបំផ្លាញរបស់បិសាចនោះគឺជាការផ្ទុះហ្គាឬក៏គ្រោះថ្នាក់អ្វីមួយដែលគេមិនអាចបកស្រាយចេញយប់នោះពេល Ichigo កំពុងតែដេកគិតរឿងដែលបានកាត់ឡើងថ្ងៃនេះនារីស្លៀកឈុតខ្មៅដែល Ichigo ឃើញព្រឹកមិញបានហោះចូលបន្ទប់របស់តួប្រុសហាក់បីដូចជាស្វែងរកអ្វីមួយខំស្រែកសួរនាងប្រមាណដងប៉ុន្តែមិនព្រមឆ្លើយ Ichigo បានធាក់មួយជើងធ្វើឲ្យនាងដួលផ្កាប់ទៅមុខនារីម្នាក់នោះក៏បាននិយាយថាខ្លួនគឺជា Soul Reaper មនុស្សធម្មតាមិនអាចមើលឃើញវត្តមានរបស់នាងឡើយឬក៏ខ្មែរហៅថាយមទូតខ្ញុំមិនដឹងថាត្រូវឬក៏អត់នោះទេបើខុសបងប្អូនជួយខមមិនប្រាប់ផងណាអរគុណច្រើនក្រៅពេលស្ដាប់នារីម្នាក់នោះបកស្រាយថាខ្លួនគឺជាយមទូតហើយមកពីកន្លែងមួយដែលមានឈ្មោះថា Soul Society ហើយនេះមកទីនេះគឺកម្ចាត់ព្រលឹងអាក្រក់រឿងទាំងអស់នេះស្ដាប់ទៅដូចជាការបោកប្រាស់ដូច្នោះ Ichigo មិនជឿដើម្បីបញ្ជាក់ពីពាក្យសម្ដីរបស់ខ្លួននារីនោះក៏បានប្រើវេទមន្តដើម្បីចងដៃរបស់ Ichigo វិញប៉ុន្តែគេនៅតែមិនជឿទាល់តែឃើញនារីម្នាក់នោះធ្វើរឿងមួយយ៉ាងនាងប្រើដៃរបស់ខ្លួនបញ្ជូនព្រលឹងរបស់បុរសម្នាក់ដែលនៅក្នុងផ្ទះ Ichigo បានទៅ Soul Society នាងក៏បាននិយាយថាពិភពលោកមានព្រលឹងពីរប្រភេទទី1គឺព្រលឹងល្អយមទូតមានភារកិច្ចនាំព្រលឹងទាំងអស់នេះទៅកាន់ Soul Society ខ្ញុំសូមហៅ Soul Society គឺជាទីក្រុងព្រលឹងណាបងប្អូនហើយទី2គឺព្រលឹងអាក្រក់ព្រលឹងប្រភេទនេះវាប្រហារទាំងមនុស្សរស់និងមនុស្សស្លាប់បន្ទាប់មកនឹងស្រូបយកព្រលឹងរបស់ជនរងគ្រោះដូច្នេះយមទូតនៅពេលដែលឃើញព្រលឹងអាក្រក់មានភារកិច្ចត្រូវតែកម្ចាត់វាភ្លាមពេលនេះខាងក្រៅព្រលឹងរបស់ប្អូនស្រីដែល Ichigo បានជួយកំពុងតែត្រូវព្រលឹងអាក្រក់ដេញតាមតែនៅពេលហិតបានក្លិនយមទូតនៅជិតនេះព្រលឹងអាក្រក់នឹងក៏បានផ្លាស់ប្ដូរគោលដៅពិតជាលឿនវាបានដល់ផ្ទះរបស់ Ichigo ហើយចាប់យកប្អូនស្រី Karin របស់គេដែលបដិញ្ញាចិត្តចង់ជួយប្អូនស្រីរបស់ខ្លួន Ichigo បានបំផ្លាញវេទមន្តរបស់យមទូតរឿងនេះធ្វើនារីម្នាក់នោះក៏ពិតជាភ្ញាក់ផ្អើលប៉ុន្តែ Ichigo នៅតែជាមនុស្សធម្មតាម្នាក់គេគ្មានលទ្ធភាពយកឈ្នះទៅលើព្រលឹងអាក្រក់ដ៏មានកម្លាំងខ្លាំងក្លាបែបនេះនោះទេបើគ្មានវត្តមានរបស់នារីម្នាក់នោះសង្ស័យតែព្រលឹងរបស់ Ichigo ជាមួយប្អូនស្រីត្រូវបិសាចមនុស្សលេបយកបាត់ទៅហើយនាងក៏បាននិយាយថាបិសាចមួយនោះមកទីនេះព្រោះតែហិតបានឥទ្ធិពលព្រលឹងពិតជាច្រើនហើយវាបានភាយចេញពីខ្លួនរបស់តួប្រុសដូច្នោះព្រលឹងអាក្រក់ទាំងអស់នេះពិតជាឃ្លានហើយចង់លេបយកព្រលឹងរបស់ Ichigo យ៉ាងខ្លាំងពេលនោះព្រលឹងអាក្រក់ក៏បានត្រឡប់មកវិញនៅពេលដែលដឹងថាព្រោះតែមកពីខ្លួនឯងធ្វើបាបដល់ប្អូនស្រី2នាក់ Ichigo សម្រេចចិត្តថានឹងផ្ដល់មេរៀនមួយឲ្យព្រលឹងអាក្រក់មួយនេះមកពីសកម្មភាពមិនចេះគិតគូររបស់ខ្លួននារីម្នាក់នោះក៏បានរបួសដោយសារតែការពី Ichigo នាងក៏គ្មានលទ្ធភាពដើម្បីប្រយុទ្ធតទៀតដែរពេលនេះប្រសិនបើចង់ការពារអ្នកទាំងអស់គ្នា Ichigo មានតែជំរឿនមួយប៉ុណ្ណោះគឺធ្វើយមទូតហើយលក្ខខណ្ឌដើម្បីធ្វើយមទូតគឺយកដាវរបស់នាងចាក់ទម្លុះខ្លួនរបស់តួប្រុសបន្ទាប់មកនាងនឹងបញ្ចូលឥទ្ធិពលតាមផ្លូវនឹងទៅដល់ខ្លួនរបស់តួប្រុសដែរគ្មានការស្ទះស្ទើរ Ichigo បានធ្វើតាមអ្វីដែលនាងបានប្រាប់មានពលិមួយយ៉ាងភ្លឺបានចាំងចូលភ្នែករបស់ព្រលឹងអាក្រក់ហើយវាក៏បានដាច់ដៃមួយចំហៀងដែលមិនដឹងខ្លួនពេលនេះ Ichigo បានខ្លាចជាយមទូតរីឯនាងវិញបរងឲ្យថាមពលព្រលឹងទៅតួប្រុសបន្តិចប៉ុណ្ណោះប៉ុន្តែ Ichigo បានបឺតយកទាំងអស់ហើយនាងក៏មិនធ្លាប់ឃើញយមទូតណាមានដាវធំដូចជាដាវរបស់តួប្រុសនោះទេគ្រាន់តែមួយកាប់ប៉ុណ្ណោះ Ichigo ធ្វើឲ្យព្រលឹងអាក្រក់នោះបានរលាយខ្លាចជាផេះភាគទី2ព្រឹកថ្ងៃស្អែកឪពុករបស់ Ichigo បានប្រើប្រាស់អំពើហិង្សាដើម្បីដាស់គេឲ្យភ្ញាក់ពីគេងប៉ុន្តែខុសប្លែកត្រង់ថាក្រៅពីតួប្រុសគ្មាននរណាគេនឹកឃើញថាយប់មិញមានបិសាចមួយបានវាយប្រហារមកដល់ទីនេះដំបូងគេនឹកគិតថាប្រហែលជាដេកយល់សពប៉ុន្តែពេលគេទៅដល់សាលារៀនក៏បានជួបជាមួយនារីយប់មិញពេលនេះទើបដឹងថារឿងគ្រប់យ៉ាងមិនមែនជាការយល់សពនោះទេ Rukia ក៏បាននិយាយថាឥទ្ធិពលនៃយមទូតត្រូវបានតួប្រុសយើងស្រូបទៅអស់ដូច្នោះពេលនេះនាងមិនអាចត្រឡប់ទៅទីក្រុងព្រលឹងវិញបាននោះទេតោះតែពេលណាឥទ្ធិពលរបស់នាងត្រឡប់មកវិញសិនហើយពេលនេះនាងប្រើខ្លួនប្រាណបដាអាសន្នដូច្នោះអ្នកទាំងអស់គ្នាអាចមើលឃើញនាងដូច្នោះពេលនេះ Ichigo ត្រូវតែជួយនាងធ្វើការងាររបស់យមទូតដល់ពេលណាដែលថាមពលរបស់នាងត្រឡប់មកវិញឬដូច្នោះ Ichigo ធ្វើការបដិសេធភ្លាមអស់វិធី Rukia បានប្រើស្រោមដៃមួយដែលអាចរុញព្រលឹងរបស់ Ichigo ចេញពីខ្លួនប៉ុ
បន្ទាប់មកនាំ Ichigo ទៅដល់សួនច្បារពេលនោះនៅសួនច្បារមានបលឹងអាក្រក់មួយកំពុងតែដេញតាមបលឹងរបស់ក្មេងប្រុសម្នាក់ Ichigo ចង់ជួយប៉ុន្តែ Rukia បានរៀបរៀងវិញនាងនិយាយថាបើជួយក្មេងប្រុសនោះលើកក្រោយ Ichigo ក៏ត្រូវតែជួយបលឹងទាំងអស់ដែរទោះជាគ្រោះថ្នាក់បែបណាឬក៏ត្រូវបោះបង់ជីវិតចោលក៏ Ichigo ត្រូវតែជួយមិនខ្វល់ពីសម្ដីរបស់ Rukia Ichigo បានជួយក្មេងប្រុសម្នាក់នោះគេក៏បាននិយាយថាគេជួយក្មេងប្រុសម្នាក់នេះព្រោះតែគេចង់ទោះនោះជាភារកិច្ចរបស់យមទូតក៏ដោយបលឹងអាក្រក់នោះក៏បានងើបឡើងដើម្បីធ្វើការវាយបបម្ដងទៀតប៉ុន្តែ Ichigo ចាក់តែមួយដាវប៉ុណ្ណោះវាក៏បានរលាយបាត់បន្ទាប់មកគេក៏បានបញ្ជូនក្មេងម្នាក់នោះទៅដល់ទីក្រុងបលឹងវិញយប់នោះនៅផ្ទះរបស់ Orihime Inoue មិត្តភក្តិរបស់តួប្រុសមានបលឹងមួយត្រូវបានបលឹងអាក្រក់លេបយកដូច្នោះក៏បានប្រែក្លាយជាបលឹងអាក្រក់ដែលពោពេញទៅដោយកំហឹងគួរឲ្យខ្លាចមកទៅបន្ទាប់នេះ Ichigo ប្រកាសជាមានគ្រោះថ្នាក់ជាមិនខានខាងនេះវិញក្រៅពេលដែលបាត់បង់ថាមពលរបស់យមទូត Rukia ចេះតែតាម Ichigo រហូតព្រោះនាងចង់បញ្ចុះបញ្ចូល Ichigo ឲ្យធ្វើការងាររបស់យមទូតស្រាប់តែពេលនោះ Ichigo ប្រទះឃើញ Inoue កំពុងតែជួបគ្រោះថ្នាក់នៅជិតនោះប៉ុន្តែពិតជាសំណាងព្រោះគ្មានរឿងធំដុំអ្វីកើតឡើងប៉ុន្តែ Rukia ចាប់អារម្មណ៍ថាក្រៅពេលត្រូវឡានបុកលើជើងរបស់ Inoue មានស្នាមមួយហើយនោះក៏ជាស្នាមរបស់បលឹងអាក្រក់ល្ងាចនោះពេលត្រឡប់ទៅវិញ Ichigo ក៏បាននិយាយថា Inoue មានសាច់ញាតិតែម្នាក់ប៉ុណ្ណោះគឺបងប្រុសប៉ុន្តែគាត់ជួបជាមួយគ្រោះថ្នាក់មួយហើយបានបាត់បង់ជីវិតនៅ clinic ដែលផ្ទះ Ichigo ជាអ្នកបើកទោះប្រុសទើបតែដឹងចិត្តជានេះដែរថាក្មេងស្រីដែលយំយប់នោះគឺជានាងពេលនោះក៏ Ichigo គ្មានសមត្ថភាពមើលបលឹងរបស់អ្នកស្លាប់ដែរគេទៅតែអាចមើលឃើញនៅពេលចិត្តនេះនោះទេយប់នោះក្រៅពេលទទួលបញ្ជាពីទីក្រុងបលឹងនាងបានប្រាប់ឲ្យ Ichigo ទៅធ្វើការរបស់ខ្លួនប៉ុន្តែបលឹងអាក្រក់នោះបានមករក Ichigo ដល់ផ្ទះខុសពីបលឹងអាក្រក់ផ្សេងដែល Ichigo ធ្លាប់ប្រយុទ្ធជាមួយសត្រូវលើកនេះមានសមត្ថភាពពិតជាមិនអាចមើលងាយបានក្នុងមួយគ្រាដាវរបស់ Ichigo បានធ្វើឲ្យខូចស្រោមមុខរបស់បលឹងអាក្រក់នោះមានអារម្មណ៍ថាឈឺចាប់ដូច្នោះវាក៏បានចាក់ចេញភ្លាមក្រោយពេលស្គាល់បារម្ភវិញ Ichigo ក៏បានប្រាប់ទៅ Rukia ថាមុខរបស់បលឹងអាក្រក់មនុស្សពិតជាដូចបងប្រុសរបស់ Inoue ខ្លាំងណាស់ Rukia ក៏បានប្រាប់ Ichigo ថាប្រសិនបើបលឹងល្អត្រូវបលឹងអាក្រក់លេបយកក៏ខ្លាចជាបលឹងអាក្រក់ដែរមើលទៅបងប្រុសរបស់ Inoue គឺជាមួយក្នុងចំណោមនោះហើយពេលនេះគ្រោះថ្នាក់ជាងគេគឺ Inoue ព្រោះបងប្រុសរបស់នាងបានត្រឡប់មកវិញដើម្បីរកនាងភាគទី3រឿងចម្លែកជាច្រើនបានកើតឡើងជាបន្តបន្ទាប់នៅផ្ទះរបស់ Inoue វាធ្វើឲ្យនាងជាមួយមិត្តភ័ក្តិរបស់ខ្លួនពិតជាព្រួយបារម្ភដឹងថាមិត្តរួមថ្នាក់របស់ខ្លួនកំពុងប្រឈមមុខជាមួយគ្រោះថ្នាក់ Ichigo ជាមួយ Rukia ប្រញាប់ទៅជួយនាងភ្លាម Rukia ក៏បាននិយាយថាស្នាមលើជើងរបស់ Inoue ប្រហែលជាមកពីបងប្រុសរបស់នាងជាអ្នកធ្វើខាងនេះតុក្កតាដែលនាងកាន់ក្នុងដៃបានហៀវឈាមចេញមកហើយស្រាប់តែមានដៃមួយយ៉ាងធំវាយទម្លុះខ្លួនរបស់នាងមុនពេលដែលលេបបលឹងប្អូនស្រីរបស់ខ្លួនបងប្រុសរបស់ Inoue បានវាយប្រហារមិត្តភក្តិរបស់នាងឲ្យស្លាប់សិនចំណែក Inoue វិញក្រៅពេលត្រូវបងប្រុសរបស់ខ្លួនវាយប្រហារបលឹងរបស់នាងបានខ្ទាតចេញពីខ្លួនខាងនេះវិញ Tatsuki ក៏បានត្រូវបិសាចនោះច្បាច់កInoue បញ្ញាប់រត់ទៅបុកដៃរបស់បិសាចដើម្បីជួយនាងប៉ុន្តែ Inoue ខំនិយាយជាមួយ Tatsuki យ៉ាងណាក៏នាងមិនលឺដែរព្រោះពេលនេះនាងគ្រាន់តែមានបលឹងប៉ុណ្ណោះព្រោះតែក្នុងរូបរាងបិសាចដូច្នោះ Inoue មិនដឹងថានេះគឺជាបងប្រុសរបស់ខ្លួនរឿងមួយនេះធ្វើឲ្យគេពិតជាពិបាកចិត្តដូច្នោះក៏ចង់វាយប្រហារប្អូនស្រីរបស់ខ្លួនហ្មងប៉ុន្តែពិតជាសំណាង Ichigo បានបង្ហាញមុខទាន់ដើម្បីការពារបលឹងរបស់មិត្តរួមថ្នាក់ឃើញដូច្នោះបងប្រុសរបស់នាងក៏បានដកថយប៉ុន្តែអ្វីដែលធ្វើឲ្យ Ichigo ភ្ញាក់ផ្អើលគឺ Inoue អាចមើលឃើញគេពេលនោះទូប្រុសនៅឃើញ Rukia ធ្លាប់និយាយថាមានតែបលឹងរបស់អ្នកស្លាប់នោះទេដែលអាចមើលឃើញយមទូតក្នុងគ្រាធ្វើប្រហែសនោះ Ichigo បានទុកឲ្យបងប្រុសរបស់ Inoue ចាប់នាងទៅមិនតែប៉ុណ្ណោះខ្លួនឯងនៅត្រូវវាយខ្ទាតចេញខាងក្រៅទៀត Rukia ក៏បានមកប្រាប់ Ichigo ថាត្បិតតែកាលពីមុនបរិសម្នាក់នោះជាបងប្រុសរបស់ Inoue ប៉ុន្តែពេលនេះគេគឺជាបលឹងអាក្រក់ហើយក៏គ្មានបេះដូងដូចមនុស្សយើងដែរដូច្នោះចាំបាច់ត្រូវតែកម្ចាត់គេចោលភ្លាមខាងនេះបងប្រុសរបស់ Inoue ក៏បាននិយាយថាតាំងពីថ្ងៃដែលគាត់ស្លាប់ប្អូនស្រីតែងតែបន់ស្រន់ឲ្យគាត់រហូតប៉ុន្តែចាប់ពីពេលដែលស្គាល់ Tatsuki នាងកាន់តែភ្លេចរឿងបន់ស្រន់ឲ្យបងប្រុសរបស់ខ្លួនហើយពេលឡើងដល់វិទ្យាល័យគឺមិនបន់ស្រន់យកហ្មងមានអារម្មណ៍ថាពិតជាឯកានៅពេលដែលត្រូវប្អូនស្រីបំភ្លេចដូច្នោះបលឹងរបស់គេបានហោះតែតោធ្វើឲ្យត្រូវបលឹងអាក្រក់ផ្សេងស្រូបយកពេលនេះដើម្បីផ្ដល់មេរៀនមួយឲ្យប្អូនស្រីគេបានត្រឡប់មកវិញក្នុងរូបរាងជាបលឹងអាក្រក់ហើយចង់ស្រូបយកបលឹងរបស់ប្អូនស្រីដែរពេលនោះ Ichigo ក៏បានត្រឡប់មកវិញធ្វើការវាយប្រហារដើម្បីការពារមិត្តរួមថ្នាក់ដោយកាត់តាណាកាប់បលឹងនៅក្នុងដៃគេនឹងកម្ចាត់បងប្រុសដ៏ដេរឆាម្នាក់នេះមានកំណត់ចង់ធ្វើបាបប្អូនស្រីរបស់ខ្លួនព្រោះគេក៏ជាបងប្រុសម្នាក់ដែរប៉ុន្តែនៅពេលមើលឃើញនឹងគៀបសក់ Inoue ប្រាស់បលឹងល្អរបស់បងប្រុស Inoue ក៏បានធ្វើការរើបបំរើក្នុងខ្លួនបិសាចប៉ុន្តែព្រោះតែការគ្រប់គ្រងរបស់បលឹងអាក្រក់ខ្លាំងជាងដូច្នោះគាត់ក៏មិនអាចគ្រប់គ្រងខ្លួនឯងបានដែរ Ichigo ក៏បានដេញតាមដើម្បីវាយប្រហារព្រោះគេចង់ដោះលែងឲ្យបងប្រុសរបស់ Inoue ប៉ុន្តែ Ichigo ក៏បានត្រូវរបួសក្នុងពេលដែលបលឹងអាក្រក់ចិត្តលើបលឹងរបស់ Ichigo Inoue បានពាំងពីមុខ Ichigo ហើយអោបយកបលឹងអាក្រក់នោះសកម្មភាពមួយនេះធ្វើឲ្យបងប្រុសរបស់នាងបានស្ងប់អារម្មណ៍គាត់បានធ្វើការរើបបំរើយកឈ្នះទៅលើបលឹងអាក្រក់ដើម្បីគ្រប់គ្រងខ្លួនឯងវិញព្រោះមិនចង់ធ្វើបាបប្អូនស្រីខ្លួនឯងម្ដងណាទៀតគាត់បានចេញការសម្រេចចិត្តមួយគឺធ្វើខ្លួនឯងរលាយបាត់លើโลกនេះ Rukia ក៏បាននិយាយថានោះគឺជារឿងដែលគួរតែធ្វើព្រោះនៅពេលដែលខ្លាចជាបលឹងអាក្រក់ហើយគ្មានវិធីណាអាចជួយឲ្យខ្លាចជាបលឹងល្អវិញកើតនោះទេពេលនោះ Inoue ក៏បានដឹងខ្លួនវិញនាងនឹកឃើញថាថ្ងៃដែលបងនាងបាត់បង់ជីវិតនាងបានខឹងគាត់ដូច្នោះមិនបាននិយាយពាក្យមួយម៉ាត់ពេលនេះនាងចង់និយាយវាជាលើកចុងក្រោយ
គឺប្រាប់គាត់ធ្វើដំណើរបានសុខឃើញការធំដឹងក្តីរបស់ប្អូនស្រីបងប្រុសអ៊ីណូអេក៏គ្មានការខ្វល់ខ្វាយអ្វីទៀតដែរគាត់យកដាវរបស់អ៊ីជីហ្គោចាក់ចូលខ្លួនឯងវាហាក់ដូចជាការដោះលែងចឹងយប់រាត្រីនោះដែរក្នុងផ្លូវដ៏ស្ងាត់មួយនេះយាងឮតែសំឡេងយំរបស់អ៊ីណូអេប៉ុណ្ណោះថ្ងៃស្អែកនៅសាលារៀនអ៊ីណូអេបាននិយាយរឿងដែលខ្លួនយុមិញបានជួបប៉ុន្តែវាមិនដូចជាអ្វីដែលយើងមើលឃើញព្រោះយុមិញរូគីយ៉ាបានប្រើប្រាស់ឧបករណ៍មួយយ៉ាងដើម្បីផ្លាស់ប្ដូរការចងចាំរបស់នាងខាងនេះក្រៅពេលគិតអស់មួយយប់អ៊ីជីហ្គោសម្រេចចិត្តថាគេនឹងទទួលយកភារកិច្ចធ្វើជាយមទូតជំនួសឲ្យរូគីយ៉ានាងពិតជាពេញចិត្តចំពោះការសម្រេចចិត្តមួយនេះខ្លាំងណាស់ភាគទី4នៅតំបន់សាងសង់មានមិត្តភ័ក្តិមួយក្រុមពួកគេនិយាយអំពីសេកមួយក្បាលដែលមានបណ្ដាសាបាននរណាគេទទួលចិញ្ចឹមសេកនេះប្រកាសជាស្លាប់យ៉ាងអនាធមបរិសដែលឈ្មោះថា Shadow ម្នាក់នេះហាក់បីដូចជាចាប់អារម្មណ៍លើវាខ្លាំងណាស់ពេលនោះមិនដឹងជាឥទ្ធិពលអ្វីធ្វើឲ្យដៃដែលនៅលើបានធ្លាក់ចូលមក Shadow បានយកខ្លួនរបស់គេការពារសេកជាមួយមិត្តភ័ក្តិទាំងអស់គ្នាត្បិតតែក្បាលហូរឈាមប៉ុន្តែគេនិយាយថាមិនឈឺអ្វីនោះទេសេកមួយក្បាលនោះបាននិយាយពីអរគុណនៅពេលដែល Shadow ជួយជីវិតវាមិនតែប៉ុណ្ណោះវានៅណែនាំខ្លួនឯងមានឈ្មោះថា Shibata នៅសាលារៀន Ichigo តែងតែបង្រៀន Rukia ពីរបៀបរស់នៅឋានមនុស្សពេលនោះមិត្តភ័ក្តិរបស់ Ichigo ក៏បានបង្ហាញមុខសមត្ថថា Ego ញ៉ែបានសើថ្មីដូចឆ្នាំមិត្តភ័ក្តិរបស់គេបានតែសាមិនចេះឈប់ Shadow ក៏បានបង្ហាញមុខលើខ្លួនរបស់គេពោពេញទៅដោយស្នាមរបួសក្រៅពីត្រូវដៃធ្លាក់ម្សិលមិញគេនៅត្រូវលើម៉ូតូបុកទៀតប៉ុន្តែអ្នកបើកម៉ូតូបុក Shadow បែរជាមានរបួសធ្ងន់ជាងដូច្នោះគេទើបតែនាំអ្នកបើកម៉ូតូនោះទៅមន្ទីរពេទ្យ Ichigo ក៏ត្រូវតែទទួលស្គាល់ថាខ្លួនប្រាណរបស់ Shadow គឺរឹងមាំខុសពីមនុស្សធម្មតាប៉ុន្តែពេលឃើញសេករបស់ Shadow កាន់មកIchigo ជាមួយ Rukia មានអារម្មណ៍ថាដូចជាមិនសូវស្រួលដូច្នោះក៏បានសួរថាសេកនេះបានមកពីណា Shadow មិនចង់និយាយច្រើនគេគ្រាន់តែប្រាប់ថាបានអ្នកផ្សេងឲ្យ Rukia ក៏បានប្រាប់ Ichigo ថាកុំព្រួយបារម្ភអីត្បិតតែក្នុងសេកនោះហាក់បីដូចជាមានឥទ្ធិពលអ្វីមួយប៉ុន្តែវាមិនអាក្រក់នោះទេតាមនាងគិតប្រហែលជាព្រលឹងឯកាមួយប៉ុណ្ណោះទុកវានៅថាមនុស្សទៀតក៏មិនល្អដែរដូច្នោះនាងឲ្យយោបល់យប់នេះបញ្ជូនវាទៅទីក្រុងព្រលឹងវិញ Ichigo ក៏បានយល់ព្រមហើយល្អូថាយប់នេះប្រហែលជាបានគេងទៀតហើយការពិត Ichigo ជាមួយ Shadow ស្គាល់គ្នាតាំងពីរៀនថ្នាក់ទី8ព្រោះតែសក់របស់ Ichigo មានពណ៌ពិតជាប្លែកដូច្នោះវាទាក់ទាញការចាប់អារម្មណ៍របស់មនុស្សជាច្រើនមករស់រឿងគេក៏មិនចេះតិចថ្ងៃមួយនៅពេលដែល Ichigo គិតថាលើកនេះប្រកាសជាចប់ Shadow បានបង្ហាញមុខដើម្បីជួយគេប៉ុន្តែអបៈនេះឆោតស្ងៀមឲ្យគេវាយដោយមិនតដៃសូម្បីតែមួយដងទៅដល់ផ្ទះគេឃើញឪពុកជាមួយប្អូនស្រី2នាក់ពិតជាប្រញាប់ប្រញាល់ព្រោះអីទៅតែមានគ្រោះថ្នាក់ចរាចរណ៍មួយអ្វីដែលធ្វើ Ichigo កាន់តែភ្ញាក់ផ្អើលជនរងគ្រោះគឺ Shadow ពេលឃើញសេកដែល Shadow យកមក Karin ប្អូនស្រីរបស់ Ichigo ក៏មានអារម្មណ៍ថាក្នុងសេកនោះដូចជាមានអ្វីមួយដែរឃើញស្នាមរបួសលើខ្នងរបស់ Shadow ឪពុករបស់ Ichigo មិនដឹងថាហេតុអ្វីបែរជាវាធ្ងន់ធ្ងរបែបនេះទៅវិញប៉ុន្តែ Shadow បាននិយាយថាខ្លួនមិនអីនោះទេហើយចង់ចាក់ចេញពីទីនោះប៉ុន្តែគេបានដួលស្លាប់តាំង Ichigo ជាមួយ Rukia ដឹងថាស្នាមរបួសមនុស្សគឺត្រូវព្រលឹងអាក្រក់ជាអ្នកធ្វើយប់នោះដែរ Karin មិនអាចគេងបានព្រោះនាងតែងតែគិតដល់សេកមួយក្បាលនោះរហូតព្រឹកឡើងឪពុករបស់ Ichigo ក៏បានយកដំណឹងមកប្រាប់ថា Shadow បានលួចរត់ចេញពីបន្ទប់ព្យាបាលដូច្នោះ Ichigo ជាមួយ Rukia បានទៅរកគ្រប់ទីកន្លែងប៉ុន្តែនៅតែមិនឃើញ Rukia និយាយថាការរកព្រលឹងអាក្រក់គឺពិតជាពិបាករវាងថាមនុស្សជាមួយនឹងទីក្រុងព្រលឹងមានកន្លែងមួយក្រៅពេលដែលធ្វើបាបអ្នកដទៃហើយព្រលឹងអាក្រក់ទាំងអស់នោះនឹងពួននៅទីនេះនឹកឃើញដល់សេកក្នុងដៃរបស់ Shadow Ichigo ក៏មានកំណត់មួយគេនឹងប្រមូលយកធម៌ពលដើម្បីស្វែងរកព្រលឹងនៅក្នុងសេកនោះត្បិតតែ Rukia និយាយថាមិនអាចទៅរួចប៉ុន្តែ Ichigo នៅតែធ្វើគេក៏បានបង្កើតចេញខ្សែកណាត់ធម៌ពលជាច្រើនដូច្នោះក៏បានរកឃើញព្រលឹងរបស់កូនសេក Rukia ពិតជាភ្ញាក់ផ្អើលព្រោះសមត្ថភាពខ្លាំងបែបនេះមានតែយមទូតជាន់ខ្ពស់ប៉ុណ្ណោះដែលអាចប្រើប្រាស់បាននាងស្ទើរតែមិនជឿថាក្នុងរយៈពេលដ៏ខ្លីបែបនេះ Ichigo រីកចម្រើនពិតជាលឿនខែនេះវិញត្បិតតែខំរត់ពួនហើយព្រលឹងអាក្រក់នៅតែមករកដើម្បីវាប្រហារទៅលើ Shadow ជាមួយនឹងកូនសេកព្រោះតែមិនអាចមើលឃើញរូបរាងរបស់វាដូច្នោះ Shadow មានតែរត់គេចប៉ុណ្ណោះចុងក្រោយ Ichigo ក៏បានរកឃើញគេប៉ុន្តែ Shadow បែរជាបន្តរត់ទៅទៀតពេលនោះប្អូនស្រី Karin ក៏រកទៅដល់កន្លែងរបស់ Ichigo ដែរស្ថានភាពនេះ Rukia ក៏បានប្រាប់ Ichigo នាំប្អូនស្រីរបស់ខ្លួនទៅផ្ទះរីឯនាងវិញនឹងស្វែងរក Shadow បន្តលើផ្លូវត្រឡប់ទៅវិញ Karin បានប្រាប់បងប្រុសរបស់ខ្លួនថានាងមើលឃើញអតីតកាលរបស់កូនសេកព្រលឹងក្នុងកូនសេកគឺជាក្មេងប្រុសគេបានមើលឃើញដល់ផ្ទាល់ភ្នែកម្ដាយរបស់ខ្លួនត្រូវអ្នកផ្សេងសម្លាប់ដូច្នោះនាងសូមអំបោបងប្រុសឲ្យជួយកូនសេកមួយនោះផងខែនេះពេលកំពុងដេញតាម Shadow ព្រលឹងអាក្រក់ក៏បានជិះមកដើម្បីទទួលនាងវានិយាយថាខ្លួនរបស់ Rukia មានក្លិនពិតជាក្អោបដូច្នោះចង់លេបយកព្រលឹងរបស់នាងប៉ុន្តែនាងបានគេចបានស្គីរបស់វាពេលនេះព្រលឹងអាក្រក់ក៏ដឹងថា Rukia អាចមើលឃើញគេមិនទាន់និយាយចាប់ផងនាងក៏បានឡាឲ្យវាមកជង្គង់នាងខំធ្វើការវិបកប៉ុន្តែថាមពលរបស់នាងមិនទាន់ពេញលេញវិញនោះទេខាងនេះកូនសេកបានប្រាប់ Shadow ថា Rukia បានត្រូវព្រលឹងអាក្រក់វាប្រហារហើយលើដូច្នោះ Shadow ក៏បានទុកកូនសេកនៅកន្លែងមួយហើយរត់ទៅជួយ Rukia វិញប៉ុន្តែរឿងមួយនេះពិតជាគ្រោះថ្នាក់ព្រោះអី Shadow មើលមិនឃើញព្រលឹងអាក្រក់នោះខាងនេះវិញព្រលឹងអាក្រក់ក៏ដឹងថា Rukia គឺជាយមទូតវាក៏បាននិយាយថាវាបានស៊ីយមទូត2នាក់ដែលមានកំណត់ចង់ជួយព្រលឹងរបស់ក្មេងប្រុសនៅក្នុងកូនសេកនោះ Karin សូមវល់ Ichigo ជួយឲ្យព្រលឹងរបស់ក្មេងប្រុសនោះបានទៅកាន់សុគតិភពដើម្បីជួយនឹងម្ដាយរបស់គេពេលនោះគេនឹងលេងឯកាទៀតហើយ
ភាគទី5ជាយូរណាស់មកហើយទើប Ichigo ឃើញ Karin យំម្ដងទៀតពេលម្ដាយគេនៅរស់ Karin គឺជាក្មេងស្រីឧស្សាហ៍យំម្នាក់ក្រោយពេលម្ដាយចែកឋានទៅ Yusu ជាប្អូនស្រីដែលប៉ិនប្រសប់ជាងគេដូច្នោះការងារផ្ទះទាំងប៉ុន្មានគេនាងជាអ្នកធ្វើ Karin មិនសូវពេញប្រសប់ក្នុងការធ្វើការងារដូច្នោះដើម្បីកុំឲ្យអ្នកនរគ្នាខ្វល់ខ្វាយឬក៏បារម្ភពីនាងពេលដែលជួបបញ្ហាអ្វីនាងក៏លេងយំទៀតដែរប៉ុន្តែថ្ងៃនេះនាងបានហូរទឹកភ្នែកដោយសារតែភ្លើងនៅក្នុងកូនសេកនោះដូច្នោះគេសន្យាថានឹងធ្វើរឿងគ្រប់យ៉ាងដើម្បីនាងខាងនេះវិញ Rukia ពិតជាគ្រោះថ្នាក់ព្រោះសមត្ថភាពរបស់នាងពេលនេះមិនអាចយកឈ្នះទៅលើភ្លើងអាក្រក់មួយនេះបានទេស្រាប់តែពេលនោះ Shadow បានបង្ហាញមុខដាក់ឲ្យភ្លើងអាក្រក់នោះមួយដៃរឿងនេះធ្វើ Rukia ស្មានថា Shadow អាចមើលឃើញភ្លើងអាក្រក់ប៉ុន្តែតាមពិតអាប៉ែបនេះចេះតែវាយទៅត្រូវខុសអីក៏គេមិនដឹងដែរក្នុងពេលដែលភ្លើងអាក្រក់នោះស្មានថា Shadow គ្រាន់តែសម្ដែងវាយត្រូវគេមួយដៃស្រាប់តែគេស៊ីថែមមួយដៃទៀតក៏ពិត Shadow គ្រាន់តែមានអារម្មណ៍ថាបិសាចនៅចិត្តនេះដូច្នោះគេបានប្រើវិញ្ញាណរបស់ខ្លួនដើម្បីសង្កេតមើលដឹងថា Shadow មិនអាចមើលឃើញដូច្នោះភ្លើងអាក្រក់នោះក៏បានហោះឡើងទៅលើមេឃដើម្បីវាយប្រហារពីលើចុះមកក្រោមក្រោយពេលដឹងថា Rukia មើលឃើញរបស់ដែលគេមើលមិនឃើញ Shadow ក៏បានសួរថាតើវាហោះនៅទិសខាងណាក្រោយពេល Rukia ប្រាប់ទិសដៅរួចរាល់គេបានដកបកគោភ្លើងវាយឲ្យភ្លើងអាក្រក់នោះដេកស្ដោកត្បិតតែកំពុងដេកដីប៉ុន្តែភ្លើងអាក្រក់នោះនៅតែសាយយ៉ាងគួរឲ្យខ្លាចហាក្រុមពេលអ្នកទាំងពីរធ្វើប្រហែសមានកូនបិសាចជាច្រើនដូចជាកង្កែបបានលោតជីមកដើម្បីចាប់ពួកគេជាប់ប៉ុន្តែ Shadow បានធ្វើការរើបំរាស់សកម្មភាពមួយនេះធ្វើឲ្យភ្លើងអាក្រក់នោះក៏រៀងភ័យបន្តិច Shadow ក៏បានវាយកូនបិសាចទាំងអស់នោះដើម្បីដោះលែងឲ្យ Rukia ឃើញភ្លើងអាក្រក់ហោះឡើងទៅលើមេឃគេជាមួយ Rukia បានធ្វើការសហការគ្នាប៉ុន្តែនេះក៏ជាផែនការរបស់ភ្លើងអាក្រក់ពេលដែល Rukia ជិតប៉ះដល់គេក៏បានខ្ជះចេញកណ្ដៀរជាច្រើនបន្ទាប់មកក៏បានប្រើរលកសម្លេងដើម្បីឲ្យកណ្ដៀរទាំងអស់នោះផ្ទុះហើយភ្លើងអាក្រក់នោះក៏បានចាប់កូនសេកដើម្បីធ្វើជាចំណាប់ខ្មាំងស្ថានភាពកាន់តែអាក្រក់ទៅហើយដើម្បីការពារសុវត្ថិភាពឲ្យកូនសេកជាមួយនឹង Shadow Rukia ប្រើខ្លួនគេធ្វើជានុយដើម្បីអូសទាញភ្លើងអាក្រក់ព្រោះតែថាមពលមិនទាន់មានវិញគ្រប់គ្រាន់ដូច្នោះនាងត្រូវភ្លើងអាក្រក់នោះប្រើប្រាស់អំពើហិង្សាជាមួយនឹងធ្វើទរណកម្មយ៉ាងខ្លាំងពេលដែលនាងគ្រោះថ្នាក់ជាងគេ Ichigo បានបង្ហាញមុខទាន់ Ruichi ក៏បានប្រើស្រោមដៃរបស់ខ្លួនវាយឲ្យភ្លើងរបស់ Ichigo ខ្ទាតចេញមកក្នុងពេលពួកគេកំពុងប្រយុទ្ធគ្នាពួកយើងក៏បានដឹងពីប្រវត្តិរបស់ភ្លឹងក្មេងប្រុសនៅក្នុងកូនសេកពេលនៅរស់ភ្លឹងអាក្រក់គឺជាឃាតករសម្រាប់មនុស្សជាច្រើននាក់ហើយម្ដាយរបស់ស៊ីបាតាគឺជាជនរងគ្រោះចុងក្រោយថ្ងៃបង្កហេតុគេបានត្រូវស៊ីបាតាចាប់ខ្សែស្បែកជើងដូច្នោះក៏បានដួលពីជាន់ទី3ចុះមកដោយកំហឹងនោះដូច្នោះភ្លឹងអាក្រក់ក៏បានបញ្ជូនភ្លឹងរបស់ស៊ីបាតាចូលក្នុងសេកហើយវាឲ្យស៊ីបាតារយៈពេល3ខែដើម្បីរត់គេចពីការតាមសម្លាប់របស់វាបើបានសម្រេចភ្លឹងអាក្រក់សន្យាថានឹងជួយឲ្យម្ដាយរបស់ស៊ីបាតារស់ឡើងវិញប៉ុន្តែទាំងអស់នេះសុទ្ធតែជាពាក្យសន្យាចោលតែប៉ុណ្ណោះដូច្នោះបន្ទាប់មកម្ចាស់ជាច្រើនរបស់ស៊ីបាតាបានបាត់បង់ជីវិតពាក្យទាំងអស់នេះធ្វើឲ្យ Ichigo ពិតជាខឹងស្មានតែតួប្រុសធ្វើប្រហែសដូច្នោះភ្លឹងអាក្រក់ក៏បានគប់គ្រាប់បែកទៅខាងតួប្រុសទៀតប៉ុន្តែ Ichigo បានចាប់កណ្ដៀរទាំងអស់នោះជាប់ហើយយកចូលក្នុងមាត់របស់ភ្លឹងអាក្រក់វិញរឿងមួយនេះធ្វើឲ្យភ្លឹងអាក្រក់មិនហ៊ានធ្វើវាផ្ទុះទេព្រោះខ្លាចផ្ទុះក្បាលខ្លួនឯងដែរជាលកានោះ Ichigo ក៏បានទាញអណ្ដាតរបស់ភ្លឹងអាក្រក់ចេញមកចុងក្រោយគឺកាប់មួយដៃដើម្បីបញ្ចប់ជីវិតរបស់វាពេលនោះទ្វារឋាននរកមួយក៏បានបង្ហាញមុខដើម្បីដាក់ទោសទៅលើភ្លឹងអាក្រក់នេះព្រោះតែមួយនេះវាមានទោសច្រើនពេកដូច្នោះនរកបានស័ក្តិសមនឹងវាខាងនេះវិញព្រោះតែស៊ីបាតាខ្លាចជាសេកយូរពេកដូច្នោះគ្មានវិធីណាត្រឡប់ទៅធ្វើជាមនុស្សបាននោះទេអ្នកទាំងអស់គ្នាក៏បានបញ្ចូលស៊ីបាតាទៅកាន់ទីក្រុងបលឹងព្រោះនៅទីនោះមានម្ដាយរបស់គេលើដូច្នោះស៊ីបាតាក្រោយពេលគិតគូរហើយក៏បានសម្រេចចិត្តហាត់ទៅមុនពេលទៅគេក៏បានអរគុណ Shadow នៅពេលដែលបានការពារគេ Shadow សន្យាថាពេលដែលស្លាប់ទៅគេនឹងទៅរកស៊ីបាតានៅទីក្រុងបលឹងដែរនៅផ្ទះវិញ Karin ហាក់បីដូចដឹងថាបងប្រុសរបស់ខ្លួនធ្វើបានដូច្នោះនាងក៏បាននិយាយពាក្យអរគុណភាគទី6ខ្លួនប្រាំមកដល់អាសន្នរបស់ Rukia ជិតដល់ដែនកំណត់ហើយដូច្នោះនាងបានទៅហាងលក់អវ៉ាន់របស់ឈ្មួញលោភលន់មួយអវ៉ាន់ដែលលក់នៅទីនេះគឺបំពេញតម្រូវការឲ្យយមទូតកំពុងធ្វើការនៅឋានមនុស្សក្រៅពីទិញអវ៉ាន់ឲ្យខ្លួនឯង Rukia ដូចជាកំងថែមតំណែងអ្វីមួយទៀតយ៉ាងអាកំបាំងក្រៅពីទិញអវ៉ាន់រួចរាល់នាងក៏បានរក Ichigo ដើម្បីឲ្យគេតេស្តមើលនេះគឺជាប្រភេទថ្នាំមួយក្រៅពីផឹកហើយព្រលឹងរបស់ Ichigo នឹងត្រូវបានរុញចេញពីរាងកាយហើយនឹងមានព្រលឹងផ្សេងមួយទៀតមកបញ្ជារាងកាយរបស់ Ichigo បណ្ដោះអាសន្នស្ករគ្រាប់មួយនេះអាចជួយឲ្យ Ichigo រុញព្រលឹងរបស់ខ្លួនចេញទៅក្រៅពេលដែលគ្មាន Rukia នៅទីនេះក្រៅពេលដាក់មួយគ្រាប់ព្រលឹងរបស់គេត្រូវរុញចេញពីខ្លួនមែនចំណែកខ្លួនប្រាណរបស់ Ichigo ក៏រស់រានមានជីវិតដែររឿងមួយនេះធ្វើឲ្យ Ichigo ដូចជាមិនសូវស្ងប់ចិត្តប៉ុន្មានព្រោះមានព្រលឹងផ្សេងមួយទៀតបញ្ជាខ្លួនប្រាណរបស់គេនៅហាងលក់ទំនិញដែល Rukia បានទិញឈ្មោះជួញដូរក៏បានដឹងថាស្ករគ្រាប់ដែលគេលក់ឲ្យ Rukia គឺមានគុណភាពអន់បើមិនទៅយកវាវិញទេប្រកាសជាបង្កើតចេញរឿងរញ៉េរញ៉ៃជាមិនខានខាងនេះព្រលឹងនៅក្នុងរាងកាយរបស់ Ichigo ចាប់ផ្ដើមមានសកម្មភាពខុសប្លែកគេអាចជួយឲ្យរាងកាយរបស់តួប្រុសខ្លាំងជាងមុន
ក្នុងខណៈពេលដែល Ichigo កំពុងតែធ្វើការងាររបស់យមទូតបលឹងបណ្ដោះអាសន្នរបស់ Ichigo បានចូលថ្នាក់រៀនដើម្បីរករឿងបានអ្នកទាំងអស់គ្នាចាប់អារម្មណ៍ធ្វើឲ្យបលឹងបណ្ដោះអាសន្នមនុស្សពិតជាសប្បាយចិត្តគេចាប់អារម្មណ៍បាន Inoue មានរូបរាងពិតជាស្រស់ស្អាតដូច្នោះក៏បាននិយាយពាក្យសុំស្នេហ៍វាធ្វើឲ្យមិត្តរួមថ្នាក់ទាំងអស់គ្នាពិតជាភ្ញាក់ផ្អើលមិនតែប៉ុណ្ណោះគេនៅតែសារ Tatsuki ពិតជាគួរឲ្យស្រឡាញ់ទៀតអារម្មណ៍ប្រាប់ Ichigo ថាដូចជាមានរឿងមិនល្អកើតឡើងហើយដូច្នោះគេក៏បានប្រញាប់ប្រញាល់ត្រឡប់មកថ្នាក់រៀនវិញពេលឃើញ Rukia បលឹងបណ្ដោះអាសន្នក៏ចង់រត់គេចប៉ុន្តែត្រូវបាន Ichigo បិទផ្លូវប៉ុន្តែព្រោះតែរាងកាយខ្លាំងជាងដូច្នោះបលឹងបណ្ដោះអាសន្នវាយឲ្យ Ichigo ដូចជាកូនចឹងបន្ទាប់មកគេក៏បានរត់គេចខាងនេះវិញក្រៅពេលអ្នកទាំងអស់គ្នាទៅអស់ Inoue ក៏បានប្រាប់មិត្តភ័ក្តិទាំងអស់គ្នាថាអ្នកដែលពួកគេឃើញមិនមែនជា Ichigo ទេខាងនេះ Rukia ក៏បានប្រាប់ទូប្រុសថាបលឹងនៅក្នុងខ្លួនរបស់ Ichigo គឺជាបលឹងផ្លាស់ប្ដូរកាលពីមុននៅទីក្រុងបលឹងមានផែនការមួយបានបង្កើតឡើងមានឈ្មោះថា Spearhead នោះគឺបង្កើតជាងបលឹងហើយឲ្យវាស្ថិតចូលក្នុងខ្លួនរបស់មនុស្សស្លាប់បន្ទាប់មកនឹងឲ្យបលឹងផ្លាស់ប្ដូរទាំងអស់នោះទៅប្រយុទ្ធជាមួយនឹងបលឹងអាក្រក់តែមិនដឹងជាមានមូលហេតុអ្វីគេបានផ្អាកដំណើរការផែនការនឹងប៉ុន្តែផែនការនេះបានបន្សល់បលឹងផ្លាស់ប្ដូរមួយហើយបលឹងមួយនឹងកំពុងតែស្ថិតក្នុងខ្លួនប្រាណរបស់ Ichigo ក្នុងពេលដែលទូប្រុសយើងពិតជាព្រួយបារម្ភបលឹងបណ្ដោះអាសន្នបានយកខ្លួនប្រាណរបស់ Ichigo ដើរលេងគ្រប់ទីកន្លែងពេលនោះគេជួបក្មេងមួយក្រុមហើយពួកវាច្រឡំមាត់និយាយថាមនុស្សដែលមិនស្ដាប់តាមបញ្ជារបស់ថ្នាក់លើគួរតែត្រូវកម្ចាត់ចោលរឿងមួយនេះធ្វើឲ្យបលឹងផ្លាស់ប្ដូរពិតជាខឹងព្រោះគេក៏ជាពិសោធន៍មួយរបស់ទីក្រុងបលឹងដែលមិនទាន់បានប្រាស្រ័យផងត្រូវចេញបញ្ជាឲ្យកម្ចាត់ចោលបាត់ពិតជាសំណាង Ichigo បានបង្ហាញមុខទាន់ដើម្បីរារាំងកុំឲ្យបលឹងផ្លាស់ប្ដូរនោះធ្វើបាបទៅដល់ពួកក្មេងៗភាគទី7នៅខាងហាងលក់ទំនិញ Urahara អ្នកទាំងអស់គ្នាកំពុងរៀបចំទៅយកផលិតផលគុណភាពអន់របស់ខ្លួនត្រឡប់មកវិញខាងនេះ Ichigo ក៏កំពុងវាយគ្នាជាមួយបលឹងផ្លាស់ប្ដូរវាយគ្នាមួយសន្ទុះឃើញស្ថានភាពដូចជាមិនសូវស្រួលប៉ុន្មានបលឹងផ្លាស់ប្ដូរក៏បានរត់គេច Ichigo ចង់រត់ដេញតាមប៉ុន្តែ Rukia បានរារាំងវិញទីក្រុងបលឹងបានផ្ញើការងារមកឲ្យវិធីទូប្រុសមានតែធ្វើការងារសំខាន់មុនប៉ុណ្ណោះក្នុងពេលបលឹងផ្លាស់ប្ដូរកំពុងតែរត់គេចគេមានអារម្មណ៍ថាបលឹងអាក្រក់កំពុងតែមកជាសាលាមិញដែលពួកគេវាយគ្នាត្បិតតែក្មេងទាំងអស់នោះនិយាយពាក្យសម្ដីដែលបលឹងផ្លាស់ប្ដូរមិនសូវចូលចិត្តប៉ុន្តែគេក៏ព្រួយបារម្ភឲ្យពួកវាដែរដូចជាការប៉ាន់ស្មានមុនមែនបលឹងអាក្រក់បានបង្ហាញមុខនៅសាលារៀនហើយកំពុងតែចង់វាយប្រហារទៅលើក្មេងទាំង3នាក់ឃើញដូច្នោះបលឹងផ្លាស់ប្ដូរក៏បានបញ្ជាខ្លួនប្រាណរបស់ Ichigo ទៅវាយទប់ទល់ប៉ុន្តែក្រៅពីកម្លាំងរឹងមាំគេគ្មាន skill ឬក៏គ្មានវេទមន្តអ្វីទាំងអស់ពិតជាលឿនគេបានត្រូវបលឹងអាក្រក់នោះធ្វើឲ្យមានរបួសខាងនេះព្រោះតែលឺសំឡេងដូច្នោះ Ichigo ជាមួយ Rukia បានរត់មកដល់ពួកគេឃើញបលឹងផ្លាស់ប្ដូរក្នុងខ្លួន Ichigo កំពុងប្រយុទ្ធគ្នាជាមួយបលឹងអាក្រក់នៅពេលដែលចិត្តត្រូវបិសាចនោះចាក់ទម្លុះខ្លួន Ichigo បានបង្ហាញមុខទាន់ដើម្បីជួយការពារបលឹងផ្លាស់ប្ដូរស្មានថា Ichigo ជួយគេប៉ុន្តែប្រហែលជាវាភ្លេចហើយថាវាកំពុងតែប្រាខ្លួនប្រាណរបស់ Ichigo ដូច្នោះ Ichigo បង្ខំចិត្តត្រូវតែជួយប៉ុណ្ណោះក្នុងពេលដែលពួកគេឆ្លោះគ្នាបិសាចក៏បានងើបឡើងអស់វិធីពួកគេក៏បានសហការគ្នាប្រហារបលឹងអាក្រក់យ៉ាងងាយស្រួលក្រៅពេលប្រយុទ្ធហើយ Ichigo ពិតជាឆ្ងល់មិនក៏បលឹងផ្លាស់ប្ដូរជួយក្មេងទាំងអស់នោះក្នុងពេលដែលគេពិតជាស្អប់ពួកវាបលឹងផ្លាស់ប្ដូរក៏បាននិយាយថាបើមិនជួយក្មេងទាំងអស់នោះប្រកាសជាគ្រោះថ្នាក់ព្រោះគ្មាននរណាគេមានសិទ្ធិអាចសម្លាប់អ្នកដទៃបាននោះទេវាគឺជាជីវិតដ៏អផលរបស់បលឹងផ្លាស់ប្ដូរកើតមកមិនទាន់រស់បានមួយថ្ងៃផងក៏ត្រូវអ្នកនៅទីក្រុងបលឹងកាត់ទោសប្រហារជីវិតបាត់អ្វីដែលគេចង់គ្រាន់តែរស់នៅជីវិតធម្មតាដូចជាអ្នកដទៃក៏សប្បាយចិត្តហើយពេលនោះ Urahara ក៏បានបង្ហាញមុខគេបានរុញបលឹងផ្លាស់ប្ដូរចេញពីខ្លួនប្រាណ Ichigo ឃើញដូច្នោះ Ichigo ក៏បានប្រញាប់សួរថាតើ Urahara នឹងធ្វើអីចំពោះបលឹងមួយនេះក្រៅពេលដឹងថាគេនឹងបំផ្លាញវា Rukia ក៏បានយកនាងនិយាយថាតំណែងមួយនេះនាងបានទិញដូច្នោះមិនចង់ឲ្យវិញទេហើយនាងក៏ធានាថារាល់បញ្ហាកើតឡើងនាងនឹងរ៉ាប់រងទាំងអស់មិនតាក់ទងជាមួយ Urahara ទៀតទេបន្ទាប់មក Rukia ក៏បានបកគោបលឹងផ្លាស់ប្ដូរនោះឲ្យទៅទូប្រុសវិញល្ងាចនោះ Ichigo មានអារម្មណ៍ថាឈឺចាប់ពេញខ្លួនដូច្នោះក៏បានដកបលឹងផ្លាស់ប្ដូរចេញមកដើម្បីជេរបន្ថែមពីលើពេលនោះ Ichigo ប្រទះឃើញកូនតុក្កតាមួយនៅកំណោសម្រាម Ichigo ចង់បញ្ជូនបលឹងផ្លាស់ប្ដូរចូលក្នុងខ្លួនប្រាណរបស់កូនតុក្កតានេះ Rukia ក៏មិនសូវច្បាស់ដែរដូច្នោះ Ichigo បានតេះយកមកក្រៅពេលដាក់ស្ករគ្រាប់បលឹងចូលទៅក្នុងកូនខ្លាឃ្មុំវាពិតជាកម្រាស់វិញមែនក្រោយព្រឹត្តិការណ៍នោះមើលទៅ Ichigo ជាមួយបលឹងផ្លាស់ប្ដូរពិតជាស្និទ្ធស្នាលនឹងគ្នាទូប្រុសក៏បានដាក់ឈ្មោះឲ្យគេថា Kon ចាប់ពីថ្ងៃនេះតទៅក្រុមរបស់ពួកគេថែមសមាជិកម្នាក់ទៀតទើបតែព្រឹកឡើង Ron ក៏បានរករឿងពីរនាក់គេពិតជាលោឡាធ្វើឲ្យ Rukia ពិតជាពិបាកទ្រាំមិនតែប៉ុណ្ណោះអបិរយមួយនេះពិតជាខូចដូច្នោះត្រូវ Rukia ជន់ពិតជាសោកមុខខ្លាំងណាស់រឿងដូចជារាល់ថ្ងៃធម្មតាប៉ុន្តែក្រៅពេលដែលមើលឃើញថ្ងៃនៅលើនាឡិកាដៃអាកប្បកិរិយារបស់គេក៏ចាប់ផ្ដើមផ្លាស់ប្ដូរសូម្បីតែពេលនៅថ្នាក់ក៏គេរੂរីជាងមុនក្រៅពេលដឹងថាថ្ងៃនេះជាថ្ងៃទី16ខែមិថុនាតាសុគីនិយាយថាឲ្យទៅដល់ថ្ងៃនេះដឹងទទួលប្រុសធ្វើដោយខ្លួនឯងកំពុងសប្បាយប៉ុន្តែការពិតក្នុងចិត្តរបស់គេពិតជាមិនសប្បាយនោះទេហើយនាងក៏ដឹងមូលហេតុដែលទូប្រុសមានអាការៈបែបនេះហើយធានាថាថ្ងៃស្អែកទូប្រុសនឹងមិនមករៀនយប់នោះទៅផ្ទះវិញ4នាក់ឪពុកកូនគេក៏បានរៀបចំផែនការស្អែកឡើងដើម្បីទៅមើលភ្នូររបស់អ្នកម្ដាយឡើងដល់បន្ទប់ Ichigo ក៏បានប្រាប់ Rukia ថាគេនឹងបន្តការងារធ្វើយមទូតបន្តែស្អែកឲ្យគេសុំសម្រាប់មួយថ្ងៃច្បាស់ណាស់ Rukia ប្រកាសជាមិនយកព្រមនាងពិតជាឆ្ងល់មិនក៏ពេញមួយថ្ងៃនេះទូប្រុសមានអាការៈពិតជាប្លែកប៉ុន្តែនាងពិតជាស្ដាយក្រោយពេលដែលនិយាយពាក្យទាំងអស់នេះ
ព្រោះថ្ងៃ17ខែមិថុនាប៉ុន្មានឆ្នាំមុនជាថ្ងៃដែលម្ដាយ Ichigo បានបាត់បង់ជីវិតហើយអ្វីដែលគួរឲ្យភ្ញាក់ផ្អើលជាងនេះទៀតគឺម្ដាយរបស់ Ichigo ត្រូវអ្នកផ្សេងសម្លាប់យប់នោះគេពិតជាគេមិនបានព្រោះគិតដល់ទិដ្ឋភាពម្ដាយរបស់គេបានស្លាប់បែបណាពេលនោះដែរនៅទីក្រុងប៉លឹងមានយមទូត2នាក់កំពុងតែពិភាក្សាគ្នាអំពីរឿងរបស់ Rukia ព្រោះនាងនៅថាមនុស្សពិតជាយូរភាគទី8ការទៅអុជធូបឲ្យភ្នោរបស់ម្ដាយគឺពិតជាធម្មតាប្រសិនបើឪពុករបស់ Ichigo មិនរករឿងគាត់ឧស្សាហ៍ធ្វើសកម្មភាពប្លែកៗធ្វើឲ្យកូនទាំងអស់គ្នាពិតជាមិនយល់ប្អូនស្រី2នាក់របស់ Ichigo ពិតជាឆ្ងល់មិនក៏មាននារីម្នាក់ចេះតែបោះដៃទៅកាន់ពួកគេចឹងដល់ពេល Ichigo មើលពិតជាភ្ញាក់ផ្អើលព្រោះនោះគឺជា Rukia នាងចង់ដឹងថាតើម្ដាយរបស់ Ichigo ស្លាប់មានដោយសារតែព្រលឹងអាក្រក់អត់រឿងមួយនេះធ្វើឲ្យ Ichigo ពិតជាមិនសប្បាយចិត្តប៉ុន្មានទេព្រោះ Ichigo ជាអ្នកធ្វើឲ្យម្ដាយរបស់គេស្លាប់ខាងនេះវិញ Inoue ក៏បានទៅរក Tasuke សួរអំពីរឿងតាក់ទងជាមួយ Ichigo Tasuke និយាយថាកាលពីនៅតូច Ichigo គឺជាក្មេងដ៏កំសាកម្នាក់ប៉ុន្តែរាល់ដងឲ្យតែមានម្ដាយនៅចិត្តគេបែកចែកក្លាហានខុសធម្មតាដល់អាយុ7ឆ្នាំម្ដាយរបស់តួប្រុសក៏បានចែកឋានឯនិយាយថានេះគឺជាការជឿចាប់ដ៏ធំជាងគេក្នុងជីវិត Ichigo ខាងនេះ Rukia មានអារម្មណ៍ថាមានអ្នកកំពុងតែតាមដាននាងឃើញដើរដាក់នៅចង្កេះនាងក៏ដឹងថានោះគឺជាយមទូតឃើញស្ថានភាពមិនសូវស្រួលរនក៏បានរត់ទៅរក Ichigo ខាងនេះតួប្រុសកំពុងតែនឹកឃើញដល់ថ្ងៃដែលម្ដាយរបស់គេស្លាប់ពេលនោះភ្លៀងធ្លាក់ពិតជាខ្លាំងគេមើលឃើញម្នាក់កំពុងតែឈរក្បែរមាត់ទន្លេតែពេលនោះ Ichigo មិនដឹងថានោះគ្រាន់ជាព្រលឹងខ្មោចប៉ុណ្ណោះគេក៏បានជួងដែរទៅជួយនារីម្នាក់នោះហើយធ្លាក់ចូលទន្លេព្រោះតែខំជួយគេដូច្នោះម្ដាយក៏បានបាត់បង់ជីវិតនោះហើយជាមូលហេតុដែល Ichigo តែងតែបន្ទោសខ្លួនឯងព្រោះតែគេទៅម្ដាយស្លាប់ហើយឲ្យទៅដល់ថ្ងៃនេះរាល់ឆ្នាំដឹងតែគេចាប់ដើមមានអាការៈប្លែកខាងនេះប្អូនស្រី2នាក់កំពុងតែអុជធូបឲ្យអ្នកម្ដាយKarin ពិតជារឹងមាំដូច្នោះនាងមិនយំទៀតទេចំណែកយោស៊ូវិញនៅតែជាក្មេងស្រីម្នាក់ប៉ុណ្ណោះដូច្នោះនាងយំឡើងអស់ទឹកភ្នែកខែនេះវិញយមទូតម្នាក់នោះស្គាល់យ៉ាងច្បាស់ពីប្រវត្តិរបស់ Rukia នាងគឺជាកូនចិញ្ចឹមរបស់គ្រួសារ Rukichi នោះហើយជាមូលហេតុការនៅរៀននាងពិតជាល្បីឈ្មោះយមទូតម្នាក់នោះបានណែនាំខ្លួនឯងឈ្មោះថា Shadow អ្នកទាំងអស់គ្នាតែងតែហៅគេថាបរិសុទ្ធរុះរាយប៉ុន្តែពេលឮ Rukia និយាយថាមិនស្គាល់គេពិតជាអស់សង្ឃឹមខែនេះវិញ Ron ក៏រកឃើញ Ichigo ដើម្បីប្រាប់ថា Rukia កំពុងតែជួបបញ្ហាអបិ Shadow នេះស្មានថា Rukia មិនត្រឡប់ទៅវិញព្រោះគិតថានាងកំពុងតែមានស្នេហានៅទីនេះក្រោយពេលឃើញនាងអត់ចេះលេងសើច Shadow ក៏ចាប់ដើមយកចិត្តទុកដាក់វិញហើយផលដែលនាងនិយាយដើម្បីបាននៅទីនេះយូរទីក្រុងប៉លឹងប្រកាសជាមិនយល់ព្រមឲ្យវិធី Shadow មានតែចាប់នាងទៅវិញប៉ុណ្ណោះ Ichigo ក៏បានមកដល់ Shadow រៀងភ្ញាក់ផ្អើលនៅពេលដែល Ichigo មើលឃើញគេដូច្នោះគេបានបដូរកំណត់ពីរឿងចាប់ Iruka ទៅប្រហារ Ichigo មុនឲ្យវិធី Ichigo មានតែឲ្យរនស្ថិតចូលខ្លួនរបស់គេដើម្បីព្រលឹងរបស់គេចេញមកប្រយុទ្ធខាងនេះប្អូនស្រីទាំងពីរនាក់របស់ Ichigo កំពុងតែជួយគ្រោះថ្នាក់ព្រោះមានព្រលឹងអាក្រក់កំពុងតែបង្ហាញមុខនៅជុំវិញនោះខាងនេះការប្រកួតរបស់ពួកគេទាំងពីរនាក់ក៏បានផ្អាកព្រោះ Rukia និយាយថាមានព្រលឹងអាក្រក់បានបង្ហាញមុខនៅជុំវិញនេះដូច្នោះពួកគេក៏បានប្រញាប់ប្រញាល់ទៅស្វែងរកវារៀនជាមួយយូស៊ូពេលនេះពិតជាគ្រោះថ្នាក់ដល់ជីវិតខាងនេះវិញពួកគេទាំង4នាក់ក៏ពិតជាប្រញាប់ប្រញាល់ដើម្បីរត់ទៅដល់កន្លែងនោះឲ្យលឿនបំផុតភាគទី9ពេលយូស៊ូជួបជាមួយគ្រោះថ្នាក់ Ichigo ក៏បានមកដល់អ្វីដែលធ្វើឲ្យ Ichigo ភ្ញាក់ផ្អើលកាលពី6ឆ្នាំមុនព្រលឹងអាក្រក់នេះជាអ្នកធ្វើម្ដាយរបស់គេស្លាប់ព្រោះរូបរាងក្មេងស្រីម្នាក់នេះជារូបរាងដែល Ichigo បានមើលឃើញព្រលឹងអាក្រក់នោះក៏បាននិយាយថា6ឆ្នាំមុនពិតជាយូរគេមិនអាចនឹកឃើញបានទេព្រោះអីសម្រាប់អស់មនុស្សជាច្រើនអ្នកពេកពីសម្ដីពិតជាគួរឲ្យស្អប់មែន Rukia ក៏បាននិយាយថាព្រលឹងអាក្រក់នោះមានឈ្មោះ Great Freezer វាតែងតែប្រើប្រាស់នុយដែលដោះលើក្បាលវាជារូបរាងមនុស្សដើម្បីបញ្ឆោតជនរងគ្រោះយមទូតបានតាមចាប់វាអស់50ឆ្នាំប៉ុន្តែធ្វើមិនកើតហើយជនរងគ្រោះដែលវាចូលចិត្តជាងគេគឺមនុស្សស្រីដឹងព្រលឹងអាក្រក់នេះជាមូលហេតុដែលធ្វើឲ្យម្ដាយរបស់គេស្លាប់ដូច្នោះ Ichigo ក៏បានសម្រុកឡើងប្រយុទ្ធភ្លាមព្រោះតែមិនអាចធ្វើចិត្តត្រជាក់ដូច្នោះ Ichigo ក៏បានត្រូវព្រលឹងអាក្រក់នោះចងជាប់ Rukia បានប្រើបល័យដើម្បីជួយប៉ុន្តែមើលទៅមិនអាចធ្វើឲ្យបានព្រលឹងអាក្រក់មួយនោះឃើញចឹង Shadow ក៏បានសម្រុកឡើងជួយ Karin ជាមួយនឹង Ichigo ប៉ុន្តែព្រលឹងអាក្រក់បានបញ្ចេញរោមដ៏វែងចាក់ធ្លុះខ្លួនរបស់គាត់ Ichigo ក៏បានសួរថាមិនក៏ Shadow បន្ថយខ្លួនឯងបែបនេះប៉ុន្តែក្នុងនាមជាយមទូតម្នាក់គេមានភារកិច្ចត្រូវតែប្រយុទ្ធជាមួយនឹងព្រលឹងអាក្រក់ហើយការពារអ្នកទាំងអស់គ្នាស្មានតែគាត់ពាក់លីហើយប៉ុន្តែការពិតគាត់គ្រាន់តែដេកប៉ុណ្ណោះ Rukia ចង់ជួយ Ichigo ក្នុងការសម្លាប់ព្រលឹងអាក្រក់មួយនេះប៉ុន្តែនេះគឺជាគំនុំផ្ទាល់ខ្លួនដូច្នោះ Ichigo ចង់ដោះស្រាយតែឯងធ្វើយ៉ាងណាក៏គេត្រូវតែសងសឹកឲ្យម្ដាយរបស់គេដែរប៉ុន្តែទើបជាយមទូតចំនួនម្នាក់ប៉ុណ្ណោះសមត្ថភាពរបស់ Ichigo មិនអាចប្រៀបស្មើនឹងព្រលឹងអាក្រក់ដែលរស់នៅយូរឆ្នាំបែបនេះទេដូច្នោះគេក៏រងរបួសមិនតែប៉ុណ្ណោះព្រលឹងអាក្រក់មួយនេះចង់ធ្វើឲ្យ Ichigo កាន់តែអស់សង្ឃឹមវាបានប្រើតុក្កតាលើក្បាលរបស់វាបង្កើតចេញរូបម្ដាយ Ichigo ពេលនេះ Rukia ពិតជាចង់ជួយ Ichigo ប៉ុន្តែមានសិស្សច្បងម្នាក់ធ្លាប់បង្រៀននាងថាលើโลกនេះមានការប្រយុទ្ធពីរយើងត្រូវតែបែងចែកឲ្យច្បាស់មួយគឺប្រយុទ្ធការពារអ្នកទន់សើមួយទៀតគឺប្រយុទ្ធការពារគេឈ្មោះនេះដឹងច្បាស់ណាស់ការប្រយុទ្ធមួយនេះគឺ Ichigo ចង់ការពារគេឈ្មោះខ្លួនឯងនេះមិនអាចលូកដៃដើម្បីជួយបាននោះទេនេះគ្រាន់តែសង្ឃឹមថា Ichigo កុំពាក់លីជីវិតទៅបានហើយខែនេះវិញ Shadow ក៏បានដឹងខ្លួនរត់ទៅរកព្រលឹងអាក្រក់នោះឃើញរូបអ្នកម្ដាយធ្វើ Ichigo ពិតជាបែកអារម្មណ៍ដូច្នោះគេក៏ត្រូវមកស្នើរបួសទៀតស្រាប់តែពេលនោះរូបតុក្កតាម្ដាយ Ichigo ក៏បានភ្លឺឡើងព្រលឹងអាក្រក់ប្រហែលជាមិនដឹងទេថាម្ដាយរបស់ Ichigo ចង់និយាយពាក្យចុងក្រោយទៅកាន់កូនប្រុសរបស់ខ្លួនមុនពេលគាត់ស្លាប់ចែកដនអីព្រលឹងអាក្រក់ក៏បានជួយគាត់ធ្វើរឿងមួយនេះពាក្យសម្ដីទាំងអស់នោះរបស់
ម្នាក់ម្ដាយធ្វើឲ្យ Ichigo កាន់តែរឹងមាំជាងមុនគេមិនខកពីការជឿចាប់ចាក់ឲ្យព្រលឹងអាក្រក់មានស្នាមរបួសមួយយ៉ាងធ្ងន់ប៉ុន្តែគេក៏អស់កម្លាំងហើយដែរដូច្នោះព្រលឹងអាក្រក់ក៏រត់បានសម្រេចក្រោយរឿងមួយនេះ Saido ក៏បានត្រឡប់ទៅវិញគេមិនតាមចាប់ Rukia ទៀតត្បិតតែថ្ងៃនេះមិនទាន់អាចសម្លាប់បានព្រលឹងអាក្រក់ដែលធ្វើបាបម្ដាយរបស់ខ្លួនប៉ុន្តែ Ichigo ជឿជាក់ថាថ្ងៃណាមួយគេប្រកាសជាធ្វើបានដូច្នោះ Ichigo សូមអង្វរ Rukia ឲ្យគេជ័យកម្លាំងថែមមួយរយៈពេលទៀតព្រោះត្រូវការការពារអ្នកនៅជុំវិញខ្លួនភាគទី10 Ichigo ពិតជាពិបាកទ្រាំព្រោះនៅតំបន់គេមានកម្មវិធីមួយនៅលើកញ្ចក់ទូរទស្សន៍អ្នកទាំងអស់គ្នាពិតជាចូលចិត្តមើលដែលមានឈ្មោះថាប្រមាញ់ព្រលឹងហើយមិត្តភ័ក្តិរបស់ Ichigo ចេះតែធ្វើសញ្ញាតាមម្ចាស់កម្មវិធីនោះត្បិតតែមិនចង់ទៅទេប៉ុន្តែឪពុកជាមួយប្អូនស្រី2នាក់របស់ Ichigo ពិតជាចូលចិត្តកម្មវិធីមួយនេះដូច្នោះគេក៏បានទៅជាមួយពួកគាត់ម្ចាស់កម្មវិធីនោះនិយាយថាថ្ងៃនេះគេនឹងឲ្យអ្នកទាំងអស់គ្នាស្ដាប់ឮសំឡេងខ្មោចយំនៅពេលដែលអ្នកទាំងអស់គ្នាផ្លាស់ប្ដូរកន្លែងឈរមើលពេលនោះ Inoue ក៏បានរត់មកសុំទោស Ichigo ព្រោះតែពេលនេះទើបនាងដឹងថា Ichigo មិនចូលចិត្តកម្មវិធីទាំងអស់នេះដូច្នោះសកម្មភាពរបស់នាងថ្ងៃមុនដូចជារំខានដល់ Ichigo ទោះប្រកាសថាអ្នកទាំងអស់គ្នាពិតជាទំនេរមនុស្សមកទីក្រុងបានអស់គ្នាមកទីនេះដើម្បីមើលការខ្សែបន្តផ្ទាល់ចាប់ខ្មោចមិនតែប៉ុណ្ណោះសូម្បីតែយមទូតដូចជា Rukia ក៏ចាប់ដើមធ្វើសកម្មភាពអញ្ចឹងដែរឃើញទូប្រុសតឹងតែងនេះក៏ដឹងថាមកពីការសិក្សាជាមួយការងារធ្វើជាយមទូតជំនួសឲ្យនាងពិតជានឿយហត់ប៉ុន្តែថ្ងៃមុខទៅនៅមានការប្រយុទ្ធតឹងតែងជាងនេះទៅទៀត Ichigo គួរតែឆ្លៀតឱកាសកំសាន្តទាំងអស់នេះដើម្បីបន្ធូរអារម្មណ៍ខ្លួនឯងថ្ងៃនេះកម្មវិធីប្រមាញ់ខ្មោចនិងខ្សែបន្តផ្ទាល់នៅមន្ទីរពេទ្យទុកចោលមួយ Ichigo ពិតជាចង់ដឹងតើនៅទីនេះមានព្រលឹងខ្មោចឬក៏អត់ព្រោះបើតាមគេគិតបើទីនេះមានព្រលឹងខ្មោច Rukia នឹងមកជួយព្រលឹងខ្មោចទាំងអស់នោះបានទៅទីក្រុងព្រលឹងវិញហើយ Rukia ក៏បានបញ្ជាក់ថាការគិតរបស់ទូប្រុសមិនមែនត្រូវទាំងអស់ទេព្រលឹងដែលស្នាក់នៅក្នុងអាសយដ្ឋានណាមួយយមទូតនឹងហៅវាថាព្រលឹង Chibaku ព្រលឹងនោះក៏ដូចជាមកផ្នែករបស់ទីតាំងនេះដូច្នោះយមទូតជាមួយនឹងទីក្រុងព្រលឹងមិនអាចងាយប្រទះឃើញទេមានតែលក្ខខណ្ឌមួយប៉ុណ្ណោះដែលឲ្យព្រលឹង Chibaku ទាំងអស់នេះបង្ហាញមុខនោះគឺមានអ្នកធ្វើការឈ្លានពានទៅលើទឹកដីរបស់ពួកគេពេលនោះព្រលឹង Chibaku ក៏បានស្រែកកាលពី Ichigo ជាមួយ Rukia សូម្បីតែ Sado Inoue ជាមួយ Tatsuki ក៏ឮសំឡេងនោះពេលនោះព្រលឹង Chibaku ក៏បានបង្ហាញមុខរឿងគ្រប់យ៉ាងមិនទាន់មានអ្វីគ្រោះថ្នាក់ទេព្រោះព្រលឹងមនុស្សមិនទាន់ខ្លាចជាព្រលឹងអាក្រក់ប៉ុន្តែបើចង្វាក់នៅត្រង់របស់ព្រលឹងនោះដាច់ចេញហានិភ័យគឺយើងមិនអាចទីដឹងមុនមើលទៅព្រលឹងនៅការនៅរស់គឺជាម្ចាស់មន្ទីរពេទ្យនៅទីនេះដូច្នោះវាពិតជាមានការដៃអាឡ័យយ៉ាងខ្លាំងមិនព្រមទៅណាទាំងអស់ពេលនោះកម្មវិធីប្របាញ់ខ្មោចក៏បានចាប់ផ្ដើម Don Kanonji បានប្រើដំបងរបស់ខ្លួនចាក់ចូលប្រហោងនៅកណ្ដាលទ្រូងរបស់ព្រលឹងនោះបើមិនប្រញាប់ប្រញាល់រារាំងទេព្រលឹងនោះនឹងក្លាយជាព្រលឹងអាក្រក់ជាមិនខានប៉ុន្តែពេល Ichigo រត់សម្រុកចូលដើម្បីរារាំងរឿងទាំងអស់នេះត្រូវបានសន្តិសុខបិទជាប់សូម្បីតែ Rukia ចង់រត់ចូលជួយទូប្រុសក៏មិនអាចធ្វើអ្វីបាននៅពេលជាម្ដងត្រូវធ្វើបែបណាមានអ្នកបានប្រើដំបងរុញព្រលឹងរបស់ទូប្រុសពីក្រោយងាកវិញការពិតនោះគឺ Urahara គ្មានពេលស្ទះស្ទើរច្រើនទូប្រុសក៏បានរត់ទៅដើម្បីធ្វើការរារាំងភ្លាមប៉ុន្តែរឿងគ្រប់យ៉ាងពិតជាយឺតពេលព្រលឹងមួយនេះបានខ្លាចជាព្រលឹងអាក្រក់បាត់ទៅហើយតែអបៈដននេះនៅតែមិនទាន់ខ្លាចគេបានឲ្យ Ichigo រត់ឲ្យម្នាក់ឯងទប់ទល់ជាមួយព្រលឹងអាក្រក់ម្នាក់នោះមើលទៅអបៈនេះប្រហែលជាមិនដឹងទេថាព្រលឹងអាក្រក់មួយនេះខ្លាំងប៉ុណ្ណាដើម្បីកុំបង្កើតគ្រោះថ្នាក់ដល់អ្នកទាំងអស់គ្នា Ichigo បានទាញដនចូលទៅក្នុងមន្ទីរពេទ្យដើម្បីបញ្ឆោតព្រលឹងអាក្រក់ខែនេះ Urahara បានប្រាប់ទៅ Rukia កុំព្រួយបារម្ភពេកព្រោះព្រលឹងអាក្រក់នោះក៏មិនសូវខ្លាំងប៉ុន្មានដែរទូប្រុសអាចចាត់ការបានចំណែកអបៈដនក៏មានសមត្ថភាពបន្តិចទៅអាចមើលឃើញព្រលឹងរបស់ទូប្រុសជាមួយព្រលឹងអាក្រក់នោះដូច្នោះ Urahara ជឿជាក់ថាពីរអ្នកគេប្រកាសជាអាចដោះស្រាយបានបញ្ហាមួយនេះខាងនេះ Ichigo ពិតជាឈឺក្បាលជាមួយអបៈដននៅពេលដែលគេចេះតែជឿជាក់ថាខ្លួនឯងអាចវាយឈ្នះព្រលឹងអាក្រក់ Ichigo ក៏បានសួរថាតើហេតុអ្វីបែរជាលោកខំប្រឹងបែបនេះទៅវិញពេលនេះ Don ក៏បានបកស្រាយគេចង់ខ្លាចជាអ្នកក្លាហានកម្មវិធីរបស់គេមានអ្នកមើលបន្តិចនោះទេហើយភាគច្រើនសុទ្ធតែជាកូនក្មេង Don ចង់មករៀនកូនក្មេងទាំងអស់នោះកុំឲ្យភ័យខ្លាចចំពោះព្រលឹងអាក្រក់ណាទាំងអស់ហើយផ្ដល់កម្លាំងចិត្តដើម្បីឲ្យពួកវាក្លាហានជាងមុននោះហើយជាមូលហេតុទោះជាមានព្រលឹងអាក្រក់ខ្លាំងប៉ុណ្ណាក៏ដោយក៏ Don មិនរត់គេចដែរ Ichigo យល់ប៉ុន្តែគេមិនឲ្យ Don ទៅនោះទេព្រោះខ្លាចប៉ះពាល់ដល់អ្នកមើលដើម្បីការពារអ្នកទាំងអស់គ្នាដូច្នោះ Ichigo មិនចង់ឲ្យ Don ត្រឡប់ទៅវិញពេលនោះព្រលឹងអាក្រក់ក៏បានមកដល់អបៈ Ichigo នេះដកដៃជាងមកប្រយុទ្ធបែបណាឲ្យជាប់ក្នុងជាងហើយដកអត់ចេញនិយាយរួមទៅបន្ទប់មួយនេះវារៀងទូចដូច្នោះពិបាកឲ្យ Ichigo ក្នុងការប្រយុទ្ធបន្តិចព្រលឹងអាក្រក់ក៏បាននាំ Ichigo ឡើងលើដំបូលតប៉ែសម្បីតែអបៈនោះក៏បានដេញតាមព្រោះតែជួយដនដូច្នោះ Ichigo ក៏បានត្រូវបិសាចនៅគ្រប់គ្រងជាប់នៅពេលដែលវាជាវាប្រហារទៅលើ Ichigo Don បានបង្ហាញមុខប្រាដំបងរបស់ខ្លួនដើម្បីរារាំងវិញហើយក៏បង្កើតចេញបាល់វីតាមុនដ៏តូចមួយឃើញ skill មួយនេះខ្ញុំនឹកឃើញដល់ skill របស់កូនមួយសាក់លឿងជួយចិត្តស៊ីរ៉ាមែនស្មានតែ skill នោះមានឥទ្ធិពលខ្លាំងប៉ុណ្ណាការពិត Don គ្រាន់តែប្រើ skill នោះដើម្បីដោះលែងទូប្រុសព្រោះគេដឹងថាមានតែ Ichigo ប៉ុណ្ណោះមានលទ្ធភាពប្រហារបានព្រលឹងអាក្រក់មួយនេះនៅពេលដែលមានសេរីភាពភ្លាមទូប្រុសកាប់តែមួយដាវគត់បានបញ្ចប់ជីវិតរបស់ព្រលឹងអាក្រក់នោះ Don ពិតជាសប្បាយចិត្តពេលព្រលឹងអាក្រក់នោះត្រូវបានប្រហារប៉ុន្តែ Ichigo ប្រាប់គេថាមើលច្បាស់ទៅតើជានរណាគេពេលនោះ Don ពិតជាភ្ញាក់ផ្អើលព្រោះបរិសម្នាក់នេះគឺជាព្រលឹងមិញដែលគេបានធ្វើបាបហើយព្រោះតែគេទៅព្រលឹងមួយនេះខ្លាចជាព្រលឹងអាក្រក់ Don នឹងស្មានថាសកម្មភាពរបស់គេគឺជួយឲ្យព្រលឹងទាំងអស់នោះបានទៅចាប់ជាតិប៉ុន្តែការពិតជាឈឺចាប់ពេកហើយប៉ុន្តែសម្រាប់ Ichigo កំណត់ដំបូងរបស់ Don ក៏ល្អដែរហ
ហើយវត្តមានរបស់គេធ្វើឲ្យមនុស្សជាច្រើនអ្នកពិតជាសប្បាយចិត្តក្នុងនោះមានតែឪពុកជាមួយប្អូនស្រីរបស់ Ichigo ចុងក្រោយ Don ក៏បានយល់គេបានសុំទូប្រុសថ្ងៃណាមានបញ្ហាសុំឲ្យទូប្រុសមកជួយមិនតែប៉ុណ្ណោះនៅឲ្យ Ichigo ធ្វើជាកូនសិស្សរបស់គេទៀតអាប៉ែតនេះនៅតែគិតថា Ichigo គឺជា fan របស់គេភាគទី11រឿងដែលមកសំមិញតួប្រុសបង្ហាញមុខនៅការផ្សាយបន្តផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ធ្វើឲ្យលោកគ្រូម្នាក់នេះពិតជាខឹងព្រោះគាត់និយាយថាតួប្រុសបានបំផ្លាញមុខមាត់សាលារៀនតែអ្នកទាំងអស់គ្នាមិនយល់ថាពីរអ្នកនេះជាអ្នកធ្វើខុសមិនក៏ពួកគេត្រូវតែឡើងមកជាមួយចឹងឃើញស្ថានភាពមិនស្រួល Rukia ក៏ចាប់ដើមសម្ដែងនេះនិយាយថាមកពី Ichigo ចង់ឡើងកញ្ចក់ទូរទស្សន៍ពេកនាងខំខាត់ដែរប៉ុន្តែធ្វើមិនកើតដូច្នេះនាងក៏បានសុំទោសលោកគ្រូហើយយំឆ្លៀតពេលដែលលោកគ្រូកំពុងតែលួង Rukia មិត្តភក្តិទាំងអស់គ្នាក៏បានលួចរត់ចេញទៅក្រៅឃើញដូច្នេះលោកគ្រូក៏សុំឲ្យគ្រូនយោដកស្រាយរឿងមួយនេះប៉ុន្តែតាមលោកគ្រូនយោគ្រាន់តែឡើងកញ្ចក់ទូរទស្សន៍តែគ្មានរឿងអ្វីធំដុំទេពេលនោះកំពុងតែដើរជាមួយមិត្តភក្តិទាំងអស់គ្នា Ruichi ទទួលបានដំណឹងថាមានបលឹងអាក្រក់បានបង្ហាញមុខដូច្នេះក៏បានប្រញាប់ប្រញាល់ជាមួយ Ichigo ចាក់ចេញពីទីនោះ Inoue កំពុងតែងើយឆ្ងល់ថាតើពីរអ្នកនោះកំពុងតែស្រឡាញ់គ្នាមែនពេលនោះ Shadow មានអារម្មណ៍ថាមានមនុស្សម្នាក់កំពុងតែឈរមើលពួកគេពីជាន់លើខែនេះវិញពេលទៅដល់ពួកគេមិនឃើញបលឹងអាក្រក់ណានោះទេមានតែបងកធាត់ម្នាក់នៅទីនេះប៉ុណ្ណោះគេក៏បាននិយាយថាមុនពេលដែល Ichigo មកដល់មានមនុស្សអាកំបាំងម្នាក់បានសម្លាប់បលឹងអាក្រក់នោះហើយឃើញដូច្នេះ Ichigo ក៏ជួយឲ្យបលឹងរបស់បងធាត់នោះទៅកាន់ទីក្រុងបលឹងវិញរឿងមួយនេះត្រូវបរិយាអាកំបាំងម្នាក់ឈរនៅជាន់អគារយ៉ាងខ្ពស់មើលឃើញទាំងអស់ថ្ងៃស្អែកតារាងបន្ទូរបស់សិស្សទាំងអស់គ្នាក៏បានប្រកាសចេញមកអ្នកទាំងអស់គ្នាពិតជាភ្ញាក់ផ្អើលនៅពេលដែល Inoue ជាប់ចំណាត់ថ្នាក់លេខ3ចំណែកមិត្តភក្តិរបស់ Ichigo ពិតជាពិបាកចិត្តនៅពេលដែលមិត្តភក្តិរបស់គេនៅក្រៅ Top 50ទូប្រុសបែរជាជាប់ចំណាត់ថ្នាក់ទី23ដូច្នេះអប៉ែនោះក៏បាននិយាយថាជប់ពវល់ Ichigo ទៅដើរលេងទៀតតែអ្វីដែលធ្វើគេអស់សង្ឃឹមគឺ Shadow ជាប់ចំណាត់ថ្នាក់ទី11ពេលនោះ Ichigo ក៏ចាប់អារម្មណ៍ថាចំណាត់ថ្នាក់លេខ1គឺជាប្រុសម្នាក់គេមានឈ្មោះថា Ishida Ryu តើតា Inoue ប្រាប់ទៅទូប្រុសដឹងថាម្នាក់នេះរៀនថ្នាក់ជាមួយគេដែរប៉ុន្តែគេបែរជាមិនដឹងចំណែក Rukia ពិតជាឈឺក្បាលព្រោះទូរស័ព្ទរបស់នាងដូចជាមានបញ្ហាវាតែងតែផ្ដល់ព័ត៌មានខលរហូតយប់នោះបរិយាអាកំបាំងពះវេនតានោះក៏បានបង្ហាញមុខម្ដងទៀតគេស្គាល់ទាំងឈ្មោះរបស់ Ichigo ជាមួយ Iruka មិនតែប៉ុណ្ណោះនៅដឹងថា Ichigo អាចមើលឃើញបលឹងហើយក៏ដឹងថាបលឹងអាក្រក់បង្ហាញមុខនៅណាមុនទូរស័ព្ទរបស់ Rukia ទៀតមិនតែប៉ុណ្ណោះគេប្រើតែមកព្រួយបាញ់នៅចម្ងាយពិតជាឆ្ងាយក៏បានងាប់បលឹងអាក្រក់នោះពិតជាភ្ញាក់ផ្អើលដូច្នោះ Ichigo ពិតជាចង់ដឹងឈ្មោះរបស់បុរសម្នាក់នេះគេណែនាំខ្លួនឯងមានឈ្មោះថា Ishida Ryu ហើយគេគឺជា Quincy ជីវិតនេះអ្វីដែលគេស្អប់បំផុតគឺយមទូតដូច្នោះ Ishida ចាប់ទុកទូប្រុសដូចជាដៃគូប្រកួតហើយជាសត្រូវដែរថ្ងៃស្អែកទៅរៀន Ichigo មានអារម្មណ៍ថាពិតជាមួម៉ៅទៅតែជួបលើដំបងប៉ុន្តែ Ishida បានមើលងាយគេដល់ថ្នាក់នេះសំណាងពេលនោះ Inoue បានបង្ហាញមុខក៏បានប្រាប់គេឲ្យដឹងថាការពិត Ishida គឺជាមិត្តរួមថ្នាក់របស់ពួកគេថ្វាយដៃរបស់អប៉ែនេះក៏ប៉ិនប្រសពណាស់ដែរគេបានដេកតុក្កតារហែកមួយឲ្យមិត្តភ័ក្តិយ៉ាងលឿនក្រោយពេលចេញពីទៅរៀន Ichigo ក៏បានលួចតាមដាន Ishida ព្រោះគេចង់ស្វែងយល់ព័ត៌មានតាក់ទងជាមួយមិត្តរួមថ្នាក់ម្នាក់នេះប៉ុន្តែ Ishida បានដឹងតាំងពីដំបូងព្រោះថាមពលបលឹងរបស់តួប្រុសពិតជាខ្លាំងដូច្នោះគេអាចមានអារម្មណ៍ដឹងប៉ុន្តែប៉ុណ្ណោះ Ishida ដឹងព័ត៌មានទាំងអស់ដែលតាក់ទងជាមួយ Ichigo សូម្បីតែរឿងគេជាមួយ Rukia គឺជាយមទូតពេលនោះ Ishida ក៏បានបង្ហាញសមត្ថភាពរបស់ខ្លួនឲ្យតួប្រុសបានភ្លឺភ្នែកគេអាចមើលឃើញខ្សែកណាត់ថាមពលជាច្រើនដូចជា Ichigo ធ្លាប់ធ្វើកាលពីមុនរាល់ខ្សែកណាត់នីមួយៗគឺតំណាងឲ្យថាមពលរបស់មនុស្សម្នាក់ពេលនោះគេក៏ចាប់បានខ្សែថាមពលរបស់តួប្រុសទៀតហើយ Ishida ក៏បាននិយាយថាយមទូតមានខ្សែថាមពលមានពណ៌ប្លែកពីអ្នកដទៃបន្ទាប់មក Ishida ក៏បានបបួល Ichigo ប្រយុទ្ធមួយស្មើម្ដងព្រោះចង់ដឹងថាតើនរណាគេខ្លាំងជាងមិនតែប៉ុណ្ណោះគេចង់បញ្ជាក់ឲ្យ Ichigo ដឹងថាពិភពលោកនេះមិនត្រូវការយមទូតទេខែនេះ Rukia ក៏បានទៅហាងលក់អីវ៉ាន់របស់ Urahara ដើម្បីស្វែងយល់ពី Quincy Urahara ក៏បាននិយាយថានោះគឺជាវងតកោដ៏ល្បីឈ្មោះប៉ុន្តែពួកគេបានផុតពូជតាំងពី200ឆ្នាំមុនពួកគេគឺជាមនុស្សនៅឋានកណ្ដាលប៉ុន្តែមានថាមពលព្រលឹងពិតជាខ្លាំងក្លាហើយពួកគេអាចមានអារម្មណ៍ដឹងថាពេលណាព្រលឹងអាក្រក់បង្ហាញមុខប្រហែលនៃយមទូតភារកិច្ចរបស់ Quincy គឺកម្ចាត់ព្រលឹងអាក្រក់ប៉ុន្តែមានរឿងមួយយ៉ាងគឺខុសគ្នាភារកិច្ចរបស់យមទូតគឺឃើញព្រលឹងអាក្រក់ណានៅរាង slot អាចលុបលាងកំហុសឲ្យវាហើយបញ្ជូនវាទៅទីក្រុងព្រលឹងប៉ុន្តែសម្រាប់ Quincy ឲ្យតែឃើញព្រលឹងអាក្រក់ដឹងតែសម្លាប់ព្រោះតែភ្នាត់កំណត់ជាមួយការគិតខុសគ្នាវងតកោ Quincy ត្រូវបានយមទូតកម្ចាត់ចោលទាំងអស់ខាងនេះមិនចង់ចាញ់ Ichigo ក៏បានយកព្រមការប្រកួតមួយស្មើរវាងគេជាមួយ Ishida ក្រោយរយៈពេល200ឆ្នាំការប្រយុទ្ធយ៉ាងអស្ចារ្យរវាង Quincy ជាមួយយមទូតបានផ្ទុះឡើងម្ដងទៀតភាគទី12រឿងគ្រប់យ៉ាងស្ថិតក្រៅការគិតរបស់ Ichigo នៅពេលដែល Ishida ជាអ្នកចេញវិន័យគេប្រាថ្នាមួយគ្រាប់និយាយថាថ្នាំនេះអាចតាក់ទាញព្រលឹងអាក្រក់ Ishida នឹងបញ្ឆោតឲ្យព្រលឹងអាក្រក់ទាំងអស់មកដល់ទីក្រុងនេះបើនរណាគេសម្លាប់បានព្រលឹងអាក្រក់ច្រើនអ្នកនោះជាអ្នកឈ្នះច្បាស់ណាស់ Ichigo ប្រកាសជាមិនយកព្រមព្រោះវាអាចនាំគ្រោះថ្នាក់ដល់អ្នកដទៃតែការខំប្រឹងប្រមាណរបស់ Ichigo សុទ្ធតែគ្មានន័យព្រោះ Ishida បានវាយបំបីថ្នាំនោះចាប់ពីពេលនេះទៅក្នុងទីក្រុងនៅមានវត្តមានរបស់ព្រលឹងអាក្រក់ជាច្រើនវានឹងវាប្រហារនរណាគេដែលមានថាមពលព្រលឹងច្រើនលើដូច្នោះ Ichigo នឹកឃើញដល់ប្អូនស្រីរបស់ខ្លួន
ខ្លួនពីរនាក់ក៏បានប្រញាប់ប្រញាល់រត់ទៅផ្ទះភ្លាមប៉ុន្តែអ៊ីជីហ្គោមិនដឹងទេថាក្រៅពីប្អូនស្រីរបស់គេពីរនាក់ក៏មានអ្នកផ្សេងដែលមានថាមពលព្រលឹងច្រើនដែរសូម្បីតែតាស៊ូគីក្រោយរឿងនៅផ្ទះរបស់អ៊ីណូអេនាងក៏អាចមើលឃើញព្រលឹងរបស់អ្នកស្លាប់ប្រហែលជាអ៊ីណូអេក៏អាចមានសមត្ថភាពមួយនេះដែរការប្រកួតរវាងអ៊ីជីហ្គោជាមួយអ៊ីស៊ីដាក៏បានចាប់ផ្ដើមពួកគេប្រហារអស់ព្រលឹងអាក្រក់ជាច្រើនក្បាលធ្វើឲ្យទូរស័ព្ទរបស់អ៊ីរូខាលោតការងារមកមិនចេះឈប់ Shadow ក៏មានអារម្មណ៍ថាទីក្រុងថ្ងៃនេះដូចជាខុសប្លែកដូច្នោះគេក៏រៀងព្រួយបារម្ភពេល Shadow ដើរជាមួយមិត្តភ័ក្តិមានព្រលឹងអាក្រក់មួយបានលបអាហារពួកគេដឹងថាវាដេញតាមតែខ្លួនដូច្នោះ Shadow ក៏បានប្រញាប់ប្រញាល់រត់ចេញព្រោះខ្លាចថាមិត្តភ័ក្តិនឹងមានរបួសលើផ្លូវរត់គេក៏បានជួបជាមួយ Karin អ្វីដែលគួរឲ្យភ្ញាក់ផ្អើលគឺ Karin អាចមើលឃើញព្រលឹងអាក្រក់ទាំងអស់នោះពេលនេះដើម្បីការពារជីវិតពួកគេទាំងពីរនាក់ក៏បានសហការគ្នា Karin បានខ្លាចជាភ្នែកឲ្យ Shadow ទើបតែខំវាបកទៅវិញប៉ុន្តែព្រលឹងអាក្រក់មួយនេះពិតជាខ្លាំងក្នុងពេលដែលខំការពារ Karin បង Shadow យើងក៏បានស្លាប់ហើយដើម្បីការពារមិត្តភ័ក្តិ Karin បានយកខ្លួនជាមកដើម្បីរៀបរៀងពេលនោះ Shadow ក៏បានដឹងខ្លួនវិញព្រោះតែចិត្តចង់ការពារអ្នកទាំងអស់គ្នាធំពេកដូច្នោះធ្វើឲ្យ Shadow អាចមើលឃើញព្រលឹងអាក្រក់មួយនោះដៃខាងស្ដាំរបស់ Shadow ក៏បានប្រែកាឡាគេដាក់តែមួយដៃប៉ុណ្ណោះព្រលឹងអាក្រក់នោះក៏បានរលាយបាត់ភាគទី13ក្នុងពេលដែល Ichigo កំពុងតែស្វែងរកប្អូនស្រីពីរនាក់ក៏ចាយដនជួបជាមួយ Kon ក្រោយពេលដឹងថាប្អូនទាំងពីររបស់ខ្លួនមានសុវត្ថិភាពនៅផ្ទះហើយ Ichigo ក៏បានត្រឡប់ទៅវិញដើម្បីរក Ishida ខែនេះកញ្ចក់បងអ៊ុយសាឡាបានបែកខ្ទេចអស់អ៊ីណូអេហាក់បីមានអារម្មណ៍ថាដូចជាមានអ្វីមួយមិនល្អកំពុងតែបង្ហាញមុខនៅសាលារៀនដូច្នោះក៏ទឿនមិត្តភ័ក្តិទាំងពីរនាក់របស់ខ្លួនទៅផ្ទះវិញប៉ុន្តែពិតជាយឺតពេលព្រលឹងអាក្រក់មនុស្សបានបង្ហាញមុខក្រោយខ្នងអ៊ីណូអេបាត់ទៅហើយមិនតែប៉ុណ្ណោះវាដឹងថាអ៊ីណូអេអាចមើលឃើញវាទៀតខែនេះអ៊ីជីហ្គោបានប្រហារអស់ព្រលឹងអាក្រក់ជាច្រើនហើយគេក៏ពិតជាខឹងចំណែកខែនេះវិញដើម្បីលោកតាអ៊ីស៊ីដានឹងខំឈ្នះការប្រកួតមួយនេះចំណែកអ៊ីណូអេខំប្រោយមិត្តភ័ក្តិរបស់ខ្លួនរត់ទៅប៉ុន្តែមិនទាន់ទៀតហើយព្រលឹងអាក្រក់មានរូបរាងមឹកនោះបានបាញ់ចេញជាពឹសម្យ៉ាងវាបានធ្វើការគ្រប់គ្រងទៅលើខ្លួនមិត្តភ័ក្តិអ៊ីណូអេក្រៅពីនឹងមិត្តរួមសាលាជាច្រើនទៀតក៏ត្រូវព្រលឹងអាក្រក់មួយនេះគ្រប់គ្រងពេលដែលស្ថានភាពអាក្រក់ជាងគេតាស៊ូគីបានបង្ហាញមុខដើម្បីជួយអ៊ីណូអេប៉ុន្តែវាយគ្នាបានតែមួយសន្ទុះប៉ុណ្ណោះសូម្បីតែតាស៊ូគីក៏ត្រូវជាតិពឹសគ្រប់គ្រងប៉ុន្តែចរិតរបស់នាងគឺមិនចូលចិត្តឲ្យនរណាគេគ្រប់គ្រងទេដូច្នោះនាងក៏បានខំដៃរបស់ព្រលឹងអាក្រក់នោះវិញពិតជាខឹងព្រលឹងអាក្រក់នោះក៏បានធ្វើឲ្យតាស៊ូគីមានរបួសឃើញស្ថានភាពនេះអ៊ីណូអេពិតជាព្រួយបារម្ភដូច្នោះក៏បានរត់ទៅមើលមិត្តភ័ក្តិរបស់ខ្លួនភ្លាមប៉ុន្តែនាងបានត្រូវមួយជើងរបស់តាស៊ូគីរឿងមួយនេះធ្វើឲ្យអ៊ីណូអេនឹកឃើញរឿងកាលពីមុនពេលនោះសក់របស់នាងពិតជាស្អាតប៉ុន្តែមានមិត្តភ័ក្តិមួយចំនួនមិនសូវចូលចិត្តដូច្នោះក៏បានកាត់សក់របស់នាងពេលនោះនាងមិនហ៊ានយករឿងមួយនេះប្រាប់បងប្រុសនោះទេមានតែតាស៊ូគីប៉ុណ្ណោះជាអ្នកការពារនាងចាប់ពីពេលនោះមកនាងក៏ចាប់ដើមទប់សក់វិញវាហាក់បីតំណាងឲ្យមិត្តភាពរបស់ពួកគេទាំងពីរនាក់និយាយចប់អ៊ីណូអេក៏បានផ្ទុះសមត្ថភាពរបស់ខ្លួនរង្គាបដែលបងប្រុសឲ្យនាងក៏មានប្រតិកម្មជំវិញខ្លួននាងមានខ្យល់គូចមួយយ៉ាងធំពេលនោះមានមនុស្សតូច6នាក់បានបង្ហាញមុខដោយណែនាំខ្លួនឯងគឺស៊ុនស៊ុនរីកាពួកគេការចេញមកពីកម្លាំងចិត្តរបស់អ៊ីណូអេដូច្នោះភារកិច្ចរបស់ពួកគេបង្ហាញមុខនៅទីនេះគឺការពារនាងមានតែនាងជាមួយអ្នកមានថាមពលព្រលឹងខ្ពស់ប៉ុណ្ណោះដែលអាចមើលឃើញពួកគេដើម្បីអាចប្រើប្រាស់បានសមត្ថភាពរបស់ពួកគេនាងត្រូវចេះប្រើប្រាស់ភាសាវិញ្ញាណតាមការណែនាំរបស់ស៊ុនស៊ុនរីកាទាំងអស់គ្នានាងក៏អាចប្រើប្រាស់បានសមត្ថភាពថ្មីរបស់ខ្លួននាងចាប់ដើមកោះហៅស៊ុនស៊ុនរីកាទាំង3ដោយពួកគេមានឈ្មោះថា Hinaruku, Baikon ជាមួយ Lily និងបង្ការជារនាំងការពារបន្ទាប់មកគឺប្រើរីកាពីរអ្នកទៀតព្យាបាលរបួសឲ្យតាស៊ូគីហើយអ៊ីណូអេក៏បានចេញបញ្ជាឲ្យរីកាចុងក្រោយដែលមានឈ្មោះថាតាស៊ូគីដើម្បីប្រហារព្រលឹងអាក្រក់នោះក្រោយពេលចប់រឿងអ៊ីណូអេក៏បានស្លាប់បាត់ព្រោះនាងបានប្រើប្រាស់រីកាច្រើនពេកដូច្នោះធ្វើឲ្យនាងអស់ថាមពលស៊ុនស៊ុនរីកាទាំងអស់នោះក៏បានប្រែខ្លួនក្លាយជារង្គាបគៀបសក់របស់នាងវិញពេលនោះអ៊ូរ៉ាហារ៉ាបានបង្ហាញមុខជាមួយបុគ្គលិករបស់ខ្លួនដែលយកតាម Shadow អ៊ូរ៉ាហារ៉ាបាននាំពួកគេទាំងពីរនាក់ទៅហាងលក់អីវ៉ាន់របស់ខ្លួនតទៅពីរនាក់នោះដឹងខ្លួនវិញទើបគេបង្ហាញមុខហាក់បីអ៊ូរ៉ាហារ៉ាចង់យករឿងដ៏សំខាន់មួយរបស់ Ichigo ប្រាប់ទៅមិត្តភ័ក្តិរបស់គេទាំងពីរនាក់ខាងនេះ Ishida ក៏មានការព្រួយបារម្ភបន្តិចហើយព្រោះថ្នាំតែមួយគ្រាប់ដ៏តូចរបស់គេប៉ុណ្ណោះក៏ហាព្រលឹងអាក្រក់មកទីនេះពិតជាច្រើនអ៊ូរ៉ាហារ៉ាបានយករឿងដែល Ichigo កំពុងតែមានភារកិច្ចធ្វើជាយមទូតព្រោះតែការបញ្ចេញថាមពលព្រលឹងច្រើនពេករបស់ Ichigo បាននាំការប៉ះពាល់ទៅដល់ Shadow ជាមួយ Inoue មើលទៅពួកគេដូចជាមិនសូវជឿដូច្នោះ Urahara បាននាំពួកគេទៅមើលការពិតខាងនេះ Ichigo ក៏បានរកឃើញ Ishida ហើយដែរភាគទី14 Ichigo ពិតជាខឹងគេមិនចង់ប្រកួតថាតើនរណាគេកំចាត់បានព្រលឹងអាក្រក់ច្រើនទៀតទេប៉ុន្តែគេចង់បានការប្រយុទ្ធមួយស្មើរវាង Quincy ជាមួយយមទូតប៉ុន្តែស្ថានភាពពេលនេះពិតជាអាក្រក់ព្រលឹងអាក្រក់បានប្រមូលផ្ដុំគ្នាលើអាកាសត្បិតតែពួកវាពិតជាច្រើនប៉ុន្តែ Ishida មិនខ្លាចនោះទេក្នុងនាមជា Quincy ចុងក្រោយគេនឹងមិនខ្លាចអ្វីទាំងអស់ Ichigo រៀងភ្ញាក់ផ្អើលចំពោះពាក្យមួយនោះ Rukia ក៏បានយករឿង200ឆ្នាំមុនយមទូតបានកំចាត់ Quincy ប្រាប់ទៅ Ichigo តាម Urahara ប្រាប់បើយមទូតមិនធ្វើអញ្ចឹងនោះទេពិភពលោកនេះនឹងត្រូវបំផ្លាញចោលព្រោះនៅទីក្រុងព្រលឹងជាមួយនៅឋានកណ្ដាលត្រូវតែមានចំនួនព្រលឹងស្មើគ្នាប៉ុន្តែពេលដែល Quincy បង្ហាញមុខពួកគេបានសម្លាប់ព្រលឹងអស់ជាច្រើនវាធ្វើឲ្យការដំណើរការរបស់ពិភពលោកមិនបានថេរទៀតប្រសិនបើនៅតែបន្តទីក្រុងព្រលឹងជាមួយឋានកណ្ដាលប្រកាសជាខូចខាតធំជាមិនខានទោះជាខាងយមទូតខំនិយាយគ្នាជាមួយ Quincy ប្រមាណដងប៉ុន្តែពួកគេមិនស្ដាប់អស់វិធីយមទូតក៏បានចេញបញ្ជាកម្ចាត់ Quincy
Quincy ចោលទាំងអស់ក្រៅពីស្ដាប់រឿងទាំងអស់នោះ Ichigo ក៏បានរត់ទៅជួយ Ishida គេចង់បញ្យល់ Ishida យល់ថារឿងទាំងអស់នោះគឺជារឿងចាស់ហើយកុំខ្វល់អីប៉ុន្តែពិតជាភ្ញាក់ផ្អើល Ishida យល់ស្របនឹងការធ្វើរបស់យមទូតតាំងពី200ឆ្នាំមុនប៉ុន្តែគំនុំរបស់គេមានតាំងពីពេលលោកគ្រូរបស់គេចែកឋានតាម Ishida និយាយយើងក៏បានដឹងថាលោកគ្រូរបស់គេគឺជាមនុស្សល្អម្នាក់គាត់តែងតែចង់សហការដើម្បីបានប្រយោជន៍នៅក្បែរយមទូតប៉ុន្តែព្រោះលោកតាជា Quincy ចុងក្រោយដូច្នេះយមទូតតែងតែបដិសេធដល់ថ្ងៃមួយមានព្រលឹងអាក្រក់ដ៏មហាធំទាំង5បានឡោមព័ទ្ធលោកគ្រូរបស់គេត្បិតតែយមទូតឃើញទស្សនវិជ្ជាទាំងអស់នេះប៉ុន្តែពួកគេមិនជួយលទ្ធផលគឺក្រៅពីប្រយោជន៍អស់2ម៉ោងលោកគ្រូរបស់ Ishida ក៏បានបាត់បង់ជីវិតវាក៏បង្កើតជាគំនុំដ៏ធំនៅក្នុងចិត្តរបស់ Ishida គេតែងតែចង់បញ្ជាក់ពីសមត្ថភាពរបស់ខ្លួនឲ្យយមទូតបានឃើញប៉ុន្តែ Ichigo មិនយល់ស្របចំពោះការគិតរបស់បងពាក់វ៉ែនតាបើអ្វីដែលលោកគ្រូ Ishida ធ្វើមិនទាន់បានទេក្នុងនាមជាកូនសិស្ស Ishida គួរតែធ្វើឲ្យគាត់ហើយក្នុងនាមជាយមទូតម្នាក់ដែរ Ichigo នឹងសហការគ្នាជាមួយ Ishida មើលទៅពាក្យសម្ដីទាំងអស់នោះរបស់ Ichigo ចាប់ផ្ដើមមានលទ្ធផលពួកគេទាំងពីរនាក់បានសហការគ្នាដើម្បីប្រហារព្រលឹងអាក្រក់ជាច្រើនប៉ុន្តែបញ្ហាដ៏ធំមិនទាន់អាចឆ្លងផុតនោះទេមានព្រលឹងអាក្រក់ដ៏ធំមួយបានបង្ហាញមុខនៅស្នាមប្រេះដ៏ធំនៅលើមេឃពេលនោះដែរ Urahara បានយកបុគ្គលិករបស់ខ្លួនមកពួកគេនឹងជួយ Ichigo ជាមួយ Ishida ប្រហារព្រលឹងអាក្រក់តូចៗទាំងអស់នេះបកគលមហាព្រលឹងអាក្រក់ឲ្យទៅពួកគេទាំងពីរអ្នកចាត់ការRukia និយាយថានាងមើលឃើញមហាព្រលឹងអាក្រក់នៅតែក្នុងសិភៅប៉ុណ្ណោះមិនធ្លាប់ឃើញវានៅក្រៅបែបនេះទេតាមសម្ដីរបស់នាងមានតែកងទ័ពការពាររាជវង្សប៉ុណ្ណោះដែលអាចប្រយុទ្ធបានជាមួយមហាព្រលឹងអាក្រក់នេះ Urahara ក៏បានបង្ហាញមុខដើម្បីរារាំង Rukia មិនឲ្យទៅជួយ Ichigo ព្រោះ Urahara គិតថារឿងនេះជារឿងដែលគេគួរតែធ្វើរាល់ការវិវហាររបស់ Ishida ជាមួយ Ichigo ធ្វើឲ្យមហាព្រលឹងអាក្រក់គ្មានស្នាមរបួសសូម្បីតែបន្តិចនៅឆ្ងាយ Sado ជាមួយ Inoue ក៏កំពុងតែតាមដានការប្រយុទ្ធមួយនេះដើម្បីបញ្ចេញការសម្រេចចិត្តរបស់ខ្លួនមហាព្រលឹងអាក្រក់បានប្រមូលថាមពលបង្រួបនឹងបាញ់ចេញស្គីមួយយ៉ាងធំមានពេលដើម្បីកិច្ច Ichigo ក៏បានយកខ្លួនឯងជិះមកដើម្បីរងស្គីមនុស្សការពារអ្នកទាំងអស់គ្នា Ishida មានអារម្មណ៍ថាថាមពលព្រលឹងក្នុងខ្លួនរបស់ទូប្រុសកាន់តែកើនឡើងពេលដល់កម្រិតកម្ពស់ទូប្រុសបានធ្វើការវិបកវិញទៅកាន់មហាព្រលឹងអាក្រក់ត្រូវមួយក្បាច់នេះរបស់ Ichigo មហាព្រលឹងអាក្រក់ក៏រៀងភ័យខ្លាចដូច្នោះក៏បានត្រឡប់ទៅវិញសម្រាប់ Rukia រឿងនេះគឺមិនធ្លាប់កើតមានពីមុនមកនោះទេព្រោះតែបញ្ចេញថាមពលច្រើនពេកដូច្នោះខ្លួនប៉ារបស់ Ichigo ពេលនេះមិនអាចគ្រប់គ្រងបានទៀតមិនបន្ថយច្រើន Ishida ក៏បានបន្ថយជីវិតយកថាមពលព្រលឹងក្នុងខ្លួនរបស់ទូប្រុសបញ្ជូនយកខ្លួនរបស់គេបងមេនតាក៏ចាប់ដើមបញ្ជូនថាមពលទាំងអស់នោះចូលក្របព្រួយរបស់ខ្លួនហើយបាញ់ឡើងទៅលើមេឃក្រោយការខំប្រឹងមួយសន្ទុះចុងក្រោយ Ishida ក៏ជួយ Ichigo រួចផុតពីគ្រោះថ្នាក់ភាគទី15យប់នោះ Rukia ពិតជាព្រួយបារម្ភដល់ថ្នាក់នាងគេងមិនកើតព្រោះរឿងដែល Ichigo បានវាយឲ្យមហាព្រលឹងអាក្រក់ដកថយប្រកាសជាដល់ជាតិរបស់អ្នកនៅទីក្រុងព្រលឹងចំណែក Kon រស់នៅគ្រួសារ Ichigo គេមានអារម្មណ៍ថាពិតជាអន់ចិត្តដូច្នោះសម្រេចចិត្តថានឹងចាក់ចេញពីទីនេះដើរតាមផ្លូវគេប្រទះឃើញមិត្តរួមថ្នាក់របស់ Ichigo ហើយគិតថាមនុស្សស្រីសុទ្ធតែចូលចិត្តតុក្កតាដូច្នោះ Kon ក៏បានដេកកណ្ដាលផ្លូវដោយសង្ឃឹមថាពួកនាងនឹងរើសគេយកទៅផ្ទះមាននារីម្នាក់បានចាប់អារម្មណ៍ប៉ុន្តែម្នាក់ទៀតបានជន់កណ្ដាលមុខគេដូច្នោះគេក៏បានច្រឡំស្រែកខ្លាចថាគេដឹងអាកំបាំងដូច្នោះ Kon ក៏បានចាប់ដើមរត់ចំណែក Inoue ក្រៅពេលដឹងគ្រប់រឿងពីយមទូតនិងទីក្រុងព្រលឹងនាងក៏ចង់លេងជាមួយ Rukia ឲ្យបានច្រើនប៉ុន្តែរឿងនេះធ្វើឲ្យ Rukia កាន់តែពិបាកចិត្តព្រោះមិនយូរមិនឆាប់នោះទេនាងត្រូវចាក់ចេញពីទីនេះហើយចំណែកអា Kon វិញបានរស់មកដល់សាលារៀនរបស់ទូប្រុសព្រោះវាសង្ឃឹមថា Inoue នឹងទទួលចិញ្ចឹមវាប៉ុន្តែគ្រប់យ៉ាងមិនដូចជាការគិតអ្វីរងចាំ Kon មានតែការឈឺចាប់ប៉ុណ្ណោះខែនេះក្រោយការប្រយុទ្ធមួយនោះមើលទៅ Ishida ជាមួយ Ichigo ដូចជាស្និទ្ធស្នាលជាងមុនត្បិតតែពួកគេទាំងពីរនាក់មិនមាននរណាគេព្រមទទួលដើម្បីអរគុណដែលបានជួយជីវិតគេ Ichigo បានអញ្ជើញ Ishida ញ៉ាំអាហារពេលថ្ងៃស្មានថាពួកគេនៅនិយាយគ្នាយ៉ាងសប្បាយចិត្តប៉ុន្តែស្ថានភាពពេលនោះពិតជាអាប់អួរយ៉ាងខ្លាំងក្នុងចិត្តពួកគេហាក់បីដូចទទួលស្គាល់ដៃគូគឺជាមិត្តភក្តិរបស់ខ្លួនហើយ Rukia ក៏បានក្រុមមិត្តភក្តិស្រីអញ្ជើញញ៉ាំអាហារពេលថ្ងៃ Inoue ខំធ្វើវិធីគ្រប់យ៉ាងដើម្បីឲ្យ Rukia សប្បាយចិត្តប៉ុន្តែរឿងនោះគឺគ្មានប្រយោជន៍ព្រោះ Rukia ដឹងថាគេមិនស័ក្តិសមដើម្បីរស់ទីនេះទេខាងនេះវិញ Kon ក្រៅពីបរាជ័យអស់ជាច្រើនដងគេបានទៅហែលលោកអវ៉ាន់របស់ Urahara ដែលមានកំណត់ថាចង់លួចយកអាវុធខ្លះដើម្បីយកទៅសងសឹកប៉ុន្តែកំណត់នេះទាំងអស់របស់គេត្រូវបានឆ្មាមួយក្បាលដែលមានឈ្មោះថា Yoichi ដឹងទាំងអស់ប្រឡូកក្នុងជីវិតអស់រយៈពេលមួយថ្ងៃទើប Kon ដឹងថាកន្លែងល្អជាងគេគឺផ្ទះរបស់ Ichigo ប៉ុន្តែទើបទៅជោគវិញអាមនេះយក Kon ទៅឲ្យ Ishida ចុះជុលក្រៅពេលដេកប៉ាក់មួយសន្ទុះខ្លាចជាពាក់កៅអៅរបស់មនុស្សស្រីទៀតធ្វើឲ្យ Kon ពិតជាខឹងការពិត Yoichi ឆ្មាខ្មៅដែលបង្ហាញមុខនៅហាងលក់អវ៉ាន់របស់ Urahara គឺជាតួអង្គដែលអាចកំបាំងមួយដែលមកពីទីក្រុងព្រលឹងវាបានយកដំណឹងពីយមទូតជាន់ខ្ពស់ជាច្រើនបានមកដល់ឋានកណ្ដាលដើម្បីចាប់ Rukia ត្រឡប់ទៅវិញភាគទី16 Rukia បានសរសេរសម្បត្តិលាគ្នាទៅកាន់ Ichigo ហើយរត់ចាក់ចេញពីទីនោះនាងដឹងថាក្នុងនាមពីយមទូតម្នាក់ប៉ុន្តែរស់នៅឋានកណ្ដាលគឺជារឿងខុសប្លែកបាត់ទៅហើយពេលនោះដែរមានយមទូតម្នាក់ក៏បានបង្ហាញមុខហើយ Rukia ហាក់បីដូចជាស្គាល់គេការពិតម្នាក់នេះគឺ Abarai Renji គេគឺជាមិត្តភក្តិរបស់ Rukia គេមានភារកិច្ចមកទីនេះចាប់ Rukia ទៅទីក្រុងព្រលឹងវិញដើម្បីដាក់ទោសក្រៅពីនោះនៅមានយមទូម្នាក់ទៀតដែលមានឥទ្ធិពលខ្លាំងជាង Renji ដាច់នោះគឺ Rukichi Bakuya ក៏ត្រូវជាបងប្រុសរបស់ Rukia ដែរ
Renji និយាយថាតាមច្បាប់នៅទីក្រុងប៉លឹងបញ្ជូនធម្មពលរបស់យមទូតទៅកាន់មនុស្សធម្មតាគឺជាទោសមួយយ៉ាងធំនោះហើយជាមូលហេតុដែលបងប្រុសជាមួយ Renji បានមកទីនេះដើម្បីចាប់នាងត្រឡប់ទៅវិញដាក់ទោសហើយគេក៏ចង់សម្លាប់អ្នកដែលយកបានធម្មពលរបស់នាងព្រោះតែបាត់បង់ធម្មពលរបស់យមទូតដូច្នោះពេលនេះ Rukia មិនអាចយកឈ្នះទៅលើ Renji បានទេចែកដនពេលនោះ Ishida បានបង្ហាញមុខដើម្បីជួយមិត្តភក្តិរបស់ខ្លួន Ishida បាននិយាយកុហកថាគេគ្រាន់តែចែកដនដើរកាត់ទីនេះប៉ុណ្ណោះមិនមែនចេតនាតាមដានហើយមានអារម្មណ៍ថាមានយមទូតជាច្រើនបានបង្ហាញមុខនៅទីនេះទេមិនដឹងថាបែបនេះល្ងងមែនក៏មិនចេះនិយាយកុហកទេនិយាយចឹងខុសអីពីប្រាប់គេថាខ្លួនបានធ្វើរឿងទាំងអស់ហ្នឹងហើយ Ishida ក៏បានប្រាប់ឈ្មោះរបស់ខ្លួនទៅកាន់ Renji ព្រោះចង់ឲ្យ Renji ស្គាល់ឈ្មោះអ្នកដែលសម្លាប់គេនៅយប់នេះពាក្យសម្ដីឌឺដងទាំងអស់នោះរបស់ Ishida ធ្វើឲ្យ Renji ពិតជាពិបាកទ្រាំហើយអាបែបនេះរៀងល្ងងប៉ុន្តែនិយាយស្ដីពិតជាលយហ្មងខាងនេះ Ichigo មិនទាន់ដឹងរឿងដែល Rukia បានចាក់ចេញនោះទេតោះតែពេលគេទៅបន្ទប់ទឹកក៏ប្រទះឃើញ Kon ត្រូវគេឃុំក្នុងនេះក្រោយពេលនិយាយគ្នាហើយទើប Ichigo ដឹងថាពេលនេះ Rukia កំពុងតែជួបគ្រោះថ្នាក់តោះតែគិតគូរឲ្យដោះស្រាយមួយសន្ទុះទៅអានបានសមុទ្ររបស់ Rukia Ichigo បានដកភ្លើងចេញពីខ្លួនដើម្បីយករូបរាងជាយមទូតទៅជួយ Rukia ភ្លាមពេលនោះស្រាប់តែ Urahara បានបង្ហាញមុខយ៉ាងភ្ញាក់ផ្អើលឈ្មោះលោភលន់និយាយថាខ្លួនមកទីនេះគឺដើម្បីជួយទូប្រុសខាងនេះ Ishida ក៏បានបរាជ័យទាំងមានរបួសធ្ងន់ Renji ក៏បានប្រាប់ឈ្មោះពិតរបស់គេទៅកាន់ Ishida ដើម្បីឲ្យបងវេនតាដឹងថាតើគាត់ត្រូវនរណាគេអ្នកសម្លាប់ស្មានថារឿងគ្រប់យ៉ាងនឹងចប់ចំពោះបងវេនតាហើយប៉ុន្តែទូប្រុសបានមកដល់ដឹងថា Ichigo ជាអ្នកដែលកំពុងតែកាន់ធម៌ពលរបស់ Rukia Renji បានទៅវាប្រហារទៅលើទូប្រុសយើងយ៉ាងសាហាវខូខើត្បិតតែអសក់ក្រហមមួយនេះខ្លាំងជាងមែនប៉ុន្តែទូប្រុសយើងមិនខ្លាចនោះទេពេលដឹងថា Ichigo ធ្លាប់វាប្រហារឲ្យមហាបល្ល័ងអាក្រក់មួយដកថយវាធ្វើឲ្យ Renji ពិតជាអស់សំណើចព្រោះតាមគេយមទូតម្នាក់ដែលមិនស្គាល់ទាំងឈ្មោះដែររបស់ខ្លួនគ្រាន់តែជាកាក់សំណល់ម្នាក់ប៉ុណ្ណោះដើម្បីបញ្ជាក់ពីពាក្យសម្ដីរបស់ខ្លួន Renji ក៏បានប្រើប្រាស់ដែររបស់គេដែលមានឈ្មោះថា Sabimaru ឬក៏បកខ្មែរគឺកន្ទុយពស់លើកទី1ឃើញឥទ្ធិពលដែរដ៏អស្ចារ្យបែបនេះ Ichigo គ្មានការប្រុងប្រយ័ត្នក៏បានត្រូវរបួសវាធ្វើឲ្យ Rukia ពិតជាព្រួយបារម្ភព្រោះស្មានថាគេបានបាត់បង់ជីវិតភាគទី17ដាវរបស់ Renji មានថ្មិញស្រួយដូចជារណាវានៅឯកវែងចេញឲ្យបត់បែនដូចជាពស់មួយក្បាលដើម្បីការពារទូប៉ុស្តិ៍ Rukia បានធ្វើការរារាំងដោយមិនភ័យខ្លាចចំណែក Ichigo គ្មានកំណត់ចង់រត់គេចនោះទេគេបានងើបឡើងបញ្ចេញធម៌ពលយ៉ាងធំរបស់ខ្លួនគ្រាន់តែប្រើប្រាស់ប្រមាណក្បាច់ប៉ុណ្ណោះគេក៏ធ្វើឲ្យ Renji មានរបួសមកតើពាក់សក់ក្រហមត្រូវតែដកពាក្យសម្ដីដែលខ្លួនបានមើលងាយទូប្រុសមិញមកវិញទាំងអស់ទោះជាខំធ្វើដែររបស់ខ្លួនរយវែងជាងមកដើម្បីវាប្រហារទៅលើ Ichigo ប៉ុន្តែទូប្រុសអាចទាយដឹងទាំងអស់នៅពេលដែល Ichigo ប្រើប្រាស់ស្គីចុងក្រោយដើម្បីបញ្ចប់ការប្រយុទ្ធមួយនេះស្រាប់តែដាវរបស់គេបានបាក់ក្នុងរយៈពេលដ៏ខ្លីប៉ុណ្ណោះ Bakuya បានកាច់បាក់ដាវរបស់ទូប្រុសទាំងគេមិនដឹងលើបឿនរបស់ Bakuya ពិតជាលឿនដល់ថ្នាក់សូម្បីតែទូប្រុសមិនទាន់ដឹងអ្វីផងក៏ត្រូវកាប់ឲ្យរបួសធ្ងន់បាត់ជាយូរឡងណាស់មកហើយទើប Renji ឃើញបង Bakuya ដកដាវរបស់ខ្លួនចេញមកប៉ុន្តែគេមើលឃើញតែស្គីទី2ប៉ុណ្ណោះស្គីដំបូងដែលគាត់ប្រើប្រាស់គេមើលមិនទាន់នោះទេឃើញស្ថានភាពនេះ Rukia ចង់ជួយមិត្តភក្តិរបស់ខ្លួនប៉ុន្តែត្រូវ Renji រារាំងវិញគេនិយាយថា Ichigo ប្រកាសជាស្លាប់ហើយបើនេះនៅតែបន្តប៉ះចុះ Ichigo ទោសរបស់នេះនឹងកាន់តែធ្ងន់ជាងមុន Ichigo មិនទាន់ស្លាប់នោះទេទោះជាមានរបួសធ្ងន់ប៉ុន្តែគេនៅតែខំការពារ Rukia ទាល់តែបានស្រាប់តែពេលនោះ Rukia បង្ហាញមុខធាក់ដៃរបស់ទូប្រុសចេញពីខ្លួនរបស់បងប្រុសនាងមិនតែប៉ុណ្ណោះនៅនិយាយចេញពាក្យឈឺចាប់ជាច្រើនទៀតចុងក្រោយនាងជ្រើសរើសត្រឡប់ទៅទីក្រុងវឡឹងដើម្បីទទួលទោសកំហុសរបស់ខ្លួនបានធ្វើនាងបង្ខំចិត្តត្រូវនិយាយពាក្យឈឺចាប់ទាំងអស់នេះដើម្បីជួយ Ichigo អាចរស់នៅបានមួយរយៈពេលទៀតព្រោះByakuyaបានវាយចំជីបចយសំខាន់ទាំងពីររបស់ទូប្រុសមុននឹងក្រោយគេត្រូវតែបាត់បង់ជីវិតនោះទេប្រសិនបើសំណាងគេអាចឆ្លងផុតគ្រោះថ្នាក់មួយនេះប៉ុន្តែធម្មពលជាមួយកម្លាំងរបស់យមទូតនឹងត្រូវបាត់បង់ទាំងអស់ Ichigo មិនអាចធ្វើអ្វីបានក្រៅពីដេកលើដីមើលមិត្តភក្តិរបស់ខ្លួនត្រឡប់ទៅកាន់ទីក្រុងបលឹងវិញហើយមិនយូរមិនឆាប់ទេគេក៏ស្លាប់ទៅទាំងមិនដឹងថាគួរតែធ្វើបែបណាប៉ុន្តែបើភ្នែកម្ដងទៀត Ichigo ពិតជាភ្ញាក់ផ្អើលនៅពេលដែលខ្លួននៅរស់ Urahara គឺជាអ្នកជួយគេហើយគេសម្រេចចិត្តថានៅមកវឹកទូប្រុសខ្លះជាយមទូតក្នុងរយៈពេល10ថ្ងៃដើម្បីឲ្យ Ichigo មានឱកាសត្រឡប់ទៅទីក្រុងបលឹងជួយដល់ Rukia ឈ្មោះលោភលន់ក៏បាននិយាយការពិតថាបើតាមសមត្ថភាពរបស់ទូប្រុសនៅពេលបច្ចុប្បន្នបើគេចុះទៅទីក្រុងបលឹងពេលនេះសមត្ថភាពរបស់គេហាក់បីដូចជារុយមួយក្បាលអញ្ចឹងបើគេចង់ខ្លាំងក្លាជាងមុនដើម្បីទៅជួយរំដោះ Rukia ក្នុងរយៈពេល10ថ្ងៃនេះគេត្រូវតែខំប្រឹងឆ្លងផុតវគ្គហ្វឹកហាត់របស់ Urahara ភាគទី18ថ្ងៃស្អែកពេលទៅរៀន Ichigo ពិតជាភ្ញាក់ផ្អើលវត្តមានរបស់ Rukia ដូចត្រូវលុបបំបាត់ចោលនៅលើពិភពលោកមួយនេះអញ្ចឹងគ្មាននរណាគេនឹកឃើញថាពួកគេធ្លាប់មានមិត្តរួមថ្នាក់ម្នាក់ដែលឈ្មោះថា Rukia នោះទេចំណែក Ichigo វិញមិនដើរលេងជាមួយមិត្តភក្តិព្រោះចង់យកចិត្តទុកដាក់ហ្វឹកហាត់ឲ្យខ្លាចជាយមទូតម្ដងទៀតលើផ្លូវត្រឡប់ទៅវិញទូប្រុសពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះមិនដូចអ្នកទាំងអស់គ្នា Inoue នៅចាំវត្តមានរបស់ Rukiaហើយនាងក៏បានប្រាប់ពីធម៌ពលពិសេសដែលនាងទើបនឹងទទួលបានដោយការស្ដាប់ពាក្យលើកទឹកចិត្តជាច្រើនរបស់ Inoue ធ្វើឲ្យទឹកចិត្តចង់ជួយ Rukia របស់ទូប្រុសកាន់តែធំឡើងទៀតនៅខាងទីក្រុងបលឹងវិញ Rukia ក៏ត្រូវឃុំក្នុងគុកដើម្បីចាំដល់ថ្ងៃកាត់ទោសចំណែកនៅទីក្រុងបលឹង Renji មានឋានៈជាមេក្រុមរងទទួលបានការគោរពពីមនុស្សជាច្រើនអ្នកដែរសម្រាប់គេ Rukia ដូចជាមិត្តភក្តិដ៏ល្អម្នាក់ខាងនេះ Ichigo ក៏ចាប់ដើមហ្វឹកហាត់នៅមេរៀនពិបាករបស់ខ្លួនUrahara បានរុញបលឹងរបស់គេចេញពីខ្លួនប៉ុន្តែមិនមានរូបរាងជាយមទូតនោះទេពេលនេះ Ichigo គ្រាន់ជាបលឹងធម្មតាមួយប៉ុណ្ណោះ
ដើម្បីស្វែងរកថាអំពើព្រលឹងដែលបានបាត់បង់ឧរាហារ៉ាបានឲ្យអ្នកធ្វើការរបស់ខ្លួនប្រយុទ្ធគ្នាជាមួយតួប្រុសអ៊ីជីហ្គោដូចជាមិនសូវពេញចិត្តនៅពេលដែលឲ្យគេប្រយុទ្ធជាមួយក្មេងស្រីដ៏ទូចហើយគួរឲ្យស្រឡាញ់ម្នាក់នេះតែនៅពេលដែលឃើញសមត្ថភាពពិតប្រាកដរបស់ក្មេងស្រីម្នាក់នោះតួប្រុសក៏ត្រូវដកពីសម្ដីរបស់ខ្លួនមកវិញតួប្រុសយើងខំប្រឹងរត់នៅពេលដែលត្រូវប្អូនស្រីម្នាក់នោះដេញវាយមិនចេះឈប់នៅពេលដែលគេតាមទាន់ល្បឿនរបស់ក្មេងស្រីនោះហើយក៏បានធ្វើការវាយបកហើយធ្វើឲ្យនាងមានរបួសបន្តិចប៉ុន្តែរឿងនេះក៏ធ្វើឲ្យក្មេងស្រីម្នាក់នោះធ្លាក់ចូលម៉ូដប្រយុទ្ធដ៏សាហាវនាងបានដាក់ឲ្យតួប្រុសយើងចិត្តងាប់ប្រសិនបើគ្មាននរណាគេរារាំងទេតួប្រុសយើងប្រកាសជាទៅជួបដូនតាបាត់ហើយឧរាហារ៉ាក៏បានប្រកាសថាតួប្រុសបានឆ្លងផុតវគ្គបង្រៀនទី1គោលបំណងនៃវគ្គប្រយុទ្ធមួយនេះគឺចង់ឲ្យតួប្រុសស្វែងរកថាមពលដែលខ្លួនបានបាត់បង់ត្រឡប់មកវិញតែមិនឲ្យអ៊ីជីហ្គោបានសម្រេចនោះទេឧរាហារ៉ាបានចាប់ផ្ដើមវគ្គហ្វឹកហាត់ទី2ខែនេះឆ្មាខ្មៅយូរូឈីបានទៅរកអ៊ីណូអេជាមួយ Shadow នាងចង់បង្វឹកឲ្យពួកគេទាំងពីរនាក់ចេះប្រើប្រាស់ថាមពលរបស់ខ្លួនខ្លាំងជាងមុនដើម្បីអាចចូលទៅក្នុងទីក្រុងព្រលឹងជាមួយនឹងតួប្រុសក្រៅពីនោះពួកគេនៅរកឃើញអ៊ីស្ដាហើយអញ្ជើញចូលហ្វឹកហាត់ជាមួយគ្នាទៀតប៉ុន្តែបងភ្នែក4បានបដិសេធព្រោះគាត់មានវិធីហ្វឹកហាត់ផ្ទាល់ខ្លួនហើយដូច្នោះចង់ហ្វឹកហាត់តែខ្លួនឯងនោះទេចង្វាក់ដែលចង់ព្រលឹងជាមួយខ្លួនប្រានតួប្រុសជាប់គ្នាត្រូវបានកាត់ផ្ដាច់ចេញពេលនេះឯងនិយាយបានថាអ៊ីជីហ្គោមិនខុសពីមនុស្សដែលបានស្លាប់ហើយចំណែកខ្សែចង្វាក់របស់តួប្រុសវានឹងបង្រួនចូលខ្លួនរបស់តួប្រុសម្ដងបន្តិចម្ដងបន្តិចពេលដែលចង្វាក់មួយនោះបង្រួនចូលអស់តួប្រុសនឹងក្លាយជាព្រលឹងអាក្រក់ហើយក៏ចាត់ទុកថាការហ្វឹកហាត់មួយនេះគឺបរាជ័យប៉ុន្តែបើអាចឆ្លងផុតវាតួប្រុសនឹងអាចយកបានថាមពលរបស់យមទូតត្រឡប់មកវិញឧរាហារ៉ាបានបង្កើតចេញរណ្ដៅដ៏ជ្រៅមួយចងដៃទាំងពីររបស់អ៊ីជីហ្គោជាប់ហើយទម្លាក់គេចុះទៅក្នុងនឹងតួប្រុសមានរយៈពេលតែ77ម៉ោងប៉ុណ្ណោះដើម្បីចាក់ចេញពីរណ្ដៅមួយនោះប្រសិនបើធ្វើមិនទាន់ទេគេនឹងក្លាយជាព្រលឹងអាក្រក់ហើយឧរាហារ៉ានឹងសម្លាប់តួប្រុសដោយផ្ទាល់ដៃមកភាគទី19ក្នុងពេលដែលអ៊ីជីហ្គោត្រូវបន្ថយជីវិតដើម្បីហ្វឹកហាត់ខែនេះមិត្តភ័ក្តិរបស់គេទាំងពីរនាក់ស្រែកឡើងលោឡាពេញនឹងប៉ុន្តែនៅតែមិនអាចប្រាស្រ័យបានវេទមន្តឆ្មារូអ៊ីជីក៏បានណែនាំពួកគេពីវិធីប្រាស្រ័យសមត្ថភាពរបស់ខ្លួនម្ដងទៀតដោយគ្រាន់តែគិតដល់ពេលវេលាដែលពួកគេប្រាស្រ័យវាជាលើកដំបូងអ៊ីណូអេបានគិតដល់ទស្សនវិជ្ជាដែលមិត្តភ័ក្តិរបស់ខ្លួនត្រូវប្រឡងអាក្រក់ទាំងអស់នោះធ្វើបាបដែលនាងមិនអាចធ្វើអ្វីបានទាំងអស់វាក៏ធ្វើឲ្យនាងអាចប្រាស្រ័យសមត្ថភាពរបស់ខ្លួនវិញម្ដងទៀតត្បិតតែអាចប្រាស្រ័យបានប៉ុន្តែអ៊ីណូអេត្រូវរៀនសូត្រដើម្បីគ្រប់គ្រងបានវេទមន្តរបស់ខ្លួននាងធ្វើម្ចាស់មែនប៉ុន្តែបែរជាត្រូវកូនចៅរបស់ខ្លួនធ្វើបាបទៅវិញខែនេះចង្វាក់ចងព្រលឹងរបស់អ៊ីជីហ្គោកាន់តែខ្លីទៅប៉ុន្តែមើលទៅគេដូចជាគ្មានការរីកចម្រើនល្អសូម្បីតែបន្តិចក្តីសម័យខ្លះជាយមបន្ទូលម្ដងទៀតរបស់អ៊ីជីហ្គោកាន់តែឆ្ងាយទៅហើយពេលវេលាកន្លងផុតទៅក៏ពិតជាច្រើនហើយដែរដើម្បីឌឺដងអាមួយនេះវារីកចម្រើនកូនចៅរបស់ឧរាហារ៉ាបានយកផ្លែឈើមួយថាសចុះមកទុកប្រការពេលដែលអ៊ីជីហ្គោបាត់បង់ជីវិតគេនឹងសែនអ៊ីជីហ្គោនៅទីនេះមករយៈពេល70ម៉ោងបានកន្លងផុតទៅហើយអ៊ីជីហ្គោយើងក៏គ្មានពេលវេលាច្រើនទៀតដែរចង្វាក់បានបង្រួមខ្លីចូលដល់ខ្លួនរបស់គេអ៊ីជីហ្គោក៏មានអាការៈចិត្តខ្លាចជាព្រលឹងអាក្រក់ឧរាហារ៉ាមិនទាន់សម្លាប់អ៊ីជីហ្គោពេលនេះព្រោះគេជឿជាក់ថាអ៊ីជីហ្គោកំពុងតែតតាំងជាមួយព្រលឹងអាក្រក់មួយនោះគេដឹងខ្លួនវិញក្នុងការគិតរបស់គេហើយប្រទះឃើញបរិសម្នាក់នោះនិយាយថាគាត់គឺជាសមាមិត្តរបស់អ៊ីជីហ្គោតាំងពីយូរលង់ណាស់មកហើយប៉ុន្តែមកពីមិនទាន់មានលទ្ធភាពគ្រប់គ្រាន់ដូច្នេះអ៊ីជីហ្គោមិនទាន់ដឹងពីវត្តមានរបស់គាត់ក្រៅពីនោះគាត់នៅបង្ហាញឲ្យតួប្រុសយើងដឹងថាក្នុងខ្លួនរបស់គេនៅមានថាមពលរបស់យមទូតផ្សេងមួយទៀតស្រាប់តែពេលនោះមានប្រអប់ជាច្រើនបានធ្លាក់ចូលជាមួយអ៊ីជីហ្គោបរិសនោះនិយាយថាប្រសិនបើតួប្រុសរើសត្រូវប្រអប់ថាមពលយមទូតនឹងត្រឡប់មកកាន់ខ្លួនរបស់គេវិញប៉ុន្តែមានឡើងរាប់លានប្រអប់ហើយអ៊ីជីហ្គោរកឲ្យឃើញប្រអប់មុនពេលដែលគេខ្លាចជាព្រលឹងអាក្រក់គឺជារឿងមួយដែលមិនអាចធ្វើទៅរួចស្រាប់តែពេលនោះគេបាននឹកឃើញដល់វិធីសាស្ត្រដែលអ៊ីស៊ីដាបានប្រើប្រាស់ដូច្នោះក៏អាចរកឃើញដាវរបស់ខ្លួនវិញវាក៏ជាថាមពលយមទូតដែលអ៊ីជីហ្គោកំពុងតែត្រូវការឃើញស្ថានភាពមិនសូវស្រួលកូនចៅរបស់ឧរាហារ៉ាចង់ប្រើវេទមន្តដើម្បីកម្ចាត់អ៊ីជីហ្គោប៉ុន្តែមុនពេលដែលត្រូវដងថ្មមួយសង្កត់ឲ្យសប៉ែតអ៊ីជីហ្គោបានប្រើប្រាស់ល្បឿនយ៉ាងលឿនដើម្បីរត់ចេញពីក្នុងរណ្ដៅនោះគេបានបង្ហាញមុខជាមួយសម្លៀកបំពាក់របស់យមទូតមិនតែប៉ុណ្ណោះនៅពាក់ស្រោមមុខរបស់ព្រលឹងអាក្រក់ទៀតអ៊ីជីហ្គោបានប្រើដាវរបស់ខ្លួនវាយបំបាយស្រោមមុខមួយនោះពេលនេះគេបានខ្លាចជាយមទូតយ៉ាងពិតប្រាកដភ្លាមនោះឧរាហារ៉ាក៏ចង់បន្តការហ្វឹកហាត់លើកចុងក្រោយប្រសិនបើអ៊ីជីហ្គោអាចធ្វើឲ្យធ្លាក់មកលើក្បាលរបស់ឧរាហារ៉ាគេនឹងមានលទ្ធភាពគ្រប់គ្រាន់ដើម្បីទៅដល់ទីក្រុងព្រលឹងភាគទី20ក្រៅពីបេយ៉ាខូយ៉ាពួកយើងក៏បានឃើញមេក្រុមជាច្រើនអ្នកទៀតបានបង្ហាញមុខមកទៅរយៈពេលខាងមុខនេះអ៊ីជីហ្គោប្រកាសជាមិនងាយស្រួលនោះទេនៅពេលដែលតតាំងជាមួយមេក្រុមទាំងអស់នេះខែនេះវគ្គហ្វឹកហាត់ចុងក្រោយរបស់ឈ្មោះលោកលុនក៏បានចាប់ផ្ដើមអ៊ីជីហ្គោរៀងភ្ញាក់ផ្អើលនៅពេលដែលដឹងថាឧរាហារ៉ាក៏មានដាវមួយសម្រាប់ខ្លួនឯងមិនតែប៉ុណ្ណោះឈ្មោះជុនដូននៅដឹងថាដាវរបស់គេមានឈ្មោះថា Benny Hime ចំណែកអ៊ីជីហ្គោវិញត្បិតតែពេលនេះគេបានខ្លាចជាយមទូតប៉ុន្តែនៅតែមិនទាន់ដឹងថាដាវរបស់គេមានឈ្មោះអ្វីក្រោមឥទ្ធិពលដ៏ខ្លាំងរបស់ឧរាហារ៉ាអ៊ីជីហ្គោបានត្រឹមរត់គេចប៉ុណ្ណោះដែលមាន Benny Hime ក្នុងដៃឧរាហារ៉ាប្រាតែប្រមាណស្នេហ៍ប៉ុណ្ណោះដែររបស់អ៊ីជីហ្គោបានខ្ទេចខ្ទីអស់រលីងហើយឃើញកៅភ្នែកវិឃាតរបស់ឧរាហារ៉ាធ្វើឲ្យទឹកចិត្តរបស់អ៊ីជីហ្គោកាន់តែបាក់ទៅពេលនេះអ៊ីជីហ្គោមានតែខំប្រឹងទប់ទល់ប៉ុណ្ណោះគេក៏មិនដឹងថាត្រូវវាបកបែបណាក្នុងខណៈពេលដ៏លំបាកមួយនោះបរិសអាកំបាំងក្នុងការគិតរបស់អ៊ីជីហ្គោបានបង្ហាញមុខម្ដងទៀតក៏ប្រាប់ឲ្យតួប្រុសកម្រិតកិច្ចឲ្យតតាំងជាមួយភាពភ័យខ្លាចនេះគឺជាការប្រកួតមួយស្មើគ្មានអ្វីគួរឲ្យខ្លាចនោះទេពេលទាំងអស់នោះជួយសមត្ថភាពយ៉ាងពិតប្រាកដរបស់អ៊ីជីហ្គោបានបញ្ចេញមកទាំងអស់លើសំឡេងកោះហៅរបស់បរិសម្នាក់នោះគេក៏បានដឹងដាវខ្លួនឯងមានឈ្មោះថា Sangetsu ចាប់ពីពេលនេះទៅ
Ichigo នឹងខ្លាចទៅជាយមទូតយ៉ាងពិតប្រាកដនៅពេលដែលគេមានដាវមួយសម្រាប់ខ្លួនឯងប្រហែលតែមួយស្នេហ៍ប៉ុណ្ណោះគេក៏បានប៉ះត្រូវមួយរបស់ Urahara ដូច្នោះ Ichigo ក៏បានឆ្លងផុតមេរៀនក៏ជាការធ្វើតេស្តចុងក្រោយក្រៅពីនោះនៅមាន Ishida Inoue ជាមួយ Shadow ក្រោយការវឹកហាត់ពួកគេសុទ្ធតែខ្លាំងឡើងរៀងៗខ្លួនអ្នកទាំងអស់គ្នាមានរយៈពេលសម្រាប់យ៉ាងខ្លីមុនពេលដែលឈានជើងចូលក្នុងទីក្រុងព្រលឹងដើម្បីជួយ Rukia យប់ណាត់គ្នាក៏បានមកដល់នៅពេលដែល Ichigo បើកទ្វារបង្អួចគេទទួលបានសារមួយពី Urahara ឲ្យទៅហាងលក់អីវ៉ាន់របស់គាត់ភ្លាមអភមនីបញ្ជូនសារមិនខ້ອຍភាពបណ្ដាំចុងក្រោយរបស់ជនរងគ្រោះទេសុទ្ធតែឈាមដើម្បីលាក់រឿងដែលខ្លួនទៅកាន់ទីក្រុងព្រលឹង Ichigo បានបោកអ្នកផ្ទះថាគេនឹងទៅដើរលេងឆ្ងាយទើបតែចេញដល់ទ្វារឪពុករបស់គេបានលួចពីលើចូលមកដើម្បីអោបប៉ុន្តែព្រោះតែ Ichigo គេចេញដូច្នោះធ្វើក្បាលរបស់គាត់បោកនឹងដីបែកឈាមគាត់ចាំ Ichigo នៅទីនេះគ្រាន់តែចង់បកយកសំណាងឲ្យគេប៉ុណ្ណោះយល់មួយនេះគឺម្ដាយរបស់ Ichigo ឲ្យគាត់ហើយពេលនេះគាត់នឹងឲ្យទៅ Ichigo វិញហើយគាត់នៅរំលឹកថាគ្រាន់តែឲ្យខ្ចីប៉ុណ្ណោះពេលដែលសុខសប្បាយត្រឡប់មកវិញត្រូវតែសងឲ្យគាត់វិញទៅដល់កន្លែងរបស់ Urahara គេពិតជាភ្ញាក់ផ្អើលនៅពេលដែលឃើញ Shadow នៅទីនេះព្រោះតែ Rukia ធ្លាប់ជួយជីវិត Shadow ដូច្នោះពេលនេះគេគឺមកសងគុណបន្ទាប់មកគឺ Ishida គេមិនចង់ចាញ់ Ichigo ដូច្នោះចង់ទៅជាមួយគ្នាចុងក្រោយគេគឺ Inoue វត្តមានរបស់មិត្តភក្តិទាំង3នេះធ្វើ Ichigo មិនអាចស្មានដល់មុន Roshi ក៏បានបង្ហាញមុខឲ្យនិយាយថាក្នុងពេលដែលទូប្រុសខំប្រឹងយកឥទ្ធិពលរបស់យមទូតត្រឡប់មកវិញ3នាក់នេះក៏មិនអង្គុយលេងពួកគេបានខំប្រឹងដើម្បីវឹកហាត់ដូចគ្នាថែមឆ្មាមួយក្បាលចេះនិយាយទៀតធ្វើ Ichigo វង្វេងវង្វាន់មែនតែនហើយ Urahara បាននាំអ្នកទាំងអស់គ្នាទៅកាន់កន្លែងដែល Ichigo បានវឹកហាត់បន្ទាប់មកគេបានបង្កើតជាងទ្វារមួយដែលអាចនាំអ្នកទាំងអស់គ្នាទៅកាន់ទីក្រុងព្រលឹងបន្ទាប់មកគាត់ក៏បានរុញព្រលឹងរបស់ Ichigo ចេញមកហើយបកស្រាយបន្តថាមានតែវិញ្ញាណឬក៏ព្រលឹងប៉ុណ្ណោះដែលអាចទៅដល់ទីក្រុងព្រលឹងបានក្រៅពី Ichigo ទ្វារមួយនេះអាចជួយខ្លួនប្រាណរបស់3នាក់ទៀតចូលទៅបានដែលមិនចាំបាច់ដកព្រលឹងចេញពីខ្លួនប៉ុន្តែមានលក្ខខណ្ឌមួយទ្វារមួយនេះបើកតែក្នុងរយៈពេល4នាទីប៉ុណ្ណោះបើក្នុងរយៈពេលនោះពួកគេមិនទៅដល់ទីក្រុងព្រលឹងទេពួកគេនឹងជាប់នៅកន្លែងមួយដែលមានឈ្មោះថា Dangai វាស្ថិតនៅចំចំណុចកណ្ដាលរវាងឋានមនុស្សជាមួយនឹងទីក្រុងព្រលឹងហើយអ្នកដែលនាំផ្លូវពួកគេគឺឆ្មា Roichi គឺជាមនុស្សម្នាក់ដែល Urahara ជឿជាក់បំផុតភាគទី21ក្រៅពេលឆ្លងកាត់ទ្វារដែល Urahara បានបើកឲ្យពួកគេបានខំប្រឹងរត់យ៉ាងលឿន Ishida រត់មកលឿនដូច្នោះក៏បានត្រូវបិសាចខាងក្រៅចាប់វិញ Ichigo ចង់ដោះដារចេញមកដើម្បីជួយមិត្តភក្តិរបស់ខ្លួនប៉ុន្តែត្រូវបាន Roichi រារាំងវិញទីនេះជាតំបន់ហាមឃាត់ប្រសិនបើទូប្រុសនៅតែប្រាដាររបស់ខ្លួនគេនឹងត្រូវរលាយបាត់ជាមិនខានក្នុងពេលដែលគ្រោះថ្នាក់មនុស្សសំណាងសាដូបានហែកអារបស់ Ishida ដើម្បីជួយគេក្នុងពេលអ្នកទាំងអស់គ្នាខំប្រឹងរត់ Ishida ក៏ប្រទះឃើញអ្វីមួយកំពុងតែបង្ហាញខ្លួនពីក្រៅខ្នងពួកគេ Roichi ក៏បានបកស្រាយថានោះគឺជាម៉ាស៊ីនសម្អាតផ្លូវរាប់7ថ្ងៃវានឹងមកទីនេះសម្អាតមួយដងពិតជាសោយនៅពេលដែលពួកគេមកចំថ្ងៃដែលវាកំពុងតែសម្អាតទៅវិញក្រោយការខំប្រឹងមិនចេះឈប់ឈររបស់អ្នកទាំងអស់គ្នាចុងក្រោយពួកគេក៏ឆ្លងដែនសម្រេចដើម្បីមកដល់ទីក្រុងព្រលឹងទីនេះគឺតំបន់ Rukon ព្រលឹងដែលទើបនឹងស្លាប់និងឧស្សាហ៍មកដល់ទីនេះផ្ទុយពីកន្លែងរស់នៅរបស់យមទូតពិតជាធំហើយស្រស់ស្អាតទីនេះមើលទៅពិតជាសាមញ្ញហើយធម្មតាប៉ុន្តែវាមានសេរីភាពជាងប៉ុន្តែនៅទីនេះពួកគេបែរជាមិនឃើញនរណាគេទាំងអស់ពេលនោះទូប្រុសចាប់អារម្មណ៍ឃើញផ្លូវចូលទៅក្នុងទីក្រុងដែលយមទូតរស់នៅមិនគិតច្រើនគេក៏បានប្រញាប់ប្រញាល់រត់ចូលទៅភ្លាម Ruichi ខំវារាំងប៉ុន្តែក៏មិនទាន់ទៀតដែរជាជាងជាច្រើនបានធ្លាក់ចូលមកដើម្បីការពារទីក្រុង Serete របស់យមទូតរស់នៅពេលនោះមានយមទូតម្នាក់មានឈ្មោះថា Jindanbo បានបង្ហាញមុខគេគឺជាអ្នកការពារទ្វារចេញចូលនៅទីនេះតាម Ruichi បាននិយាយគេបានការពារទ្វារខាងលិចនេះអស់300ឆ្នាំហើយមិនធ្លាប់មានអ្នកក្រៅណាលួចចូលតាមទ្វារមួយនេះបានដែរត្បិតតែលឺដូច្នោះប៉ុន្តែ Shadow ជាមួយ Inoue មិនភ័យខ្លាចសូម្បីតែបន្តិចពួកគេបានរត់ឡើងដើម្បីជួយទូប្រុសប្រហារបានយមទូតម្នាក់នេះជាដើមបោះបានកោះដីធ្វើជារនាំងការពារមួយកុំឲ្យក្រុមរបស់ Ichigo ចូលចិត្តហើយគេនិយាយថាចង់វាយតែមួយស្មាប៉ុណ្ណោះមិនចូលចិត្តការវាយព្រួតគ្នាបែបនេះនោះទេ Ichigo ក៏បានយកព្រមភ្លាមប៉ុន្តែអ្នកទាំងអស់គ្នាជាមួយ Ishida មិនស្របតាមកំណត់មួយនេះឃើញដូច្នោះ Ichigo ក៏បានបញ្យល់ប្រាប់អ្នកទាំងអស់គ្នាថា Urahara បានអស់រយៈពេលគេ10ថ្ងៃដើម្បីវឹកហាត់យកធម្មពលយមទូតត្រឡប់មកវិញប៉ុន្តែចំណាយរយៈពេលតែ5ថ្ងៃប៉ុណ្ណោះគេក៏អាចធ្វើបានហើយ5ថ្ងៃដែលនៅសល់ទៀតគឺការប្រយុទ្ធគ្នារវាងគេជាមួយ Urahara មិនចេះឈប់ត្បិតតែ Urahara មិនព្រមបង្រៀនក្បាច់ពិសេសអ្វីទាំងអស់ទៅកាន់ Ichigo ប៉ុន្តែគេរៀនបានមេរៀនមួយយ៉ាងនោះគឺកម្លាំងជាមួយនឹងសមត្ថភាពអត់ធ្មត់ដ៏មហាអស្ចារ្យពួកគេទាំងពីរអ្នកក៏ចាប់ដើមវាយគ្នា Jindanbo បានពុះមួយប្រថើយទៅកាន់ Ichigo តែទូប្រុសយើងគ្រាន់តែប្រាដៃមួយប៉ុណ្ណោះក៏អាចទុកបានញញួររបស់ Jindanbo បាត់ទៅហើយរៀងខ្មាស់គេដែរដូច្នោះយមទូតម្នាក់នោះចាប់ដើមពុះជាច្រើនញញួរទៅកាន់ Ichigo ធ្វើឲ្យដីនៅទីនោះហុយឡើងដល់ថ្នាក់អ្នកទាំងអស់គ្នាមិនអាចមើលឃើញ Ichigo ទៀតប៉ុន្តែមិនចាំបាច់អង្គើខ្លួនសូម្បីតែបន្តិច Ichigo ក៏អាចទុកបានញញួរទាំងអស់នោះដល់វេនរបស់ទូប្រុសវាបកវិញកាប់តែមួយស្លាបប៉ុណ្ណោះញញួរទាំងពីររបស់យមទូតម្នាក់នោះបានបែកខ្ទេចអស់រលីងមិនតែប៉ុណ្ណោះមៀតដ៏ធំរបស់គេត្រូវ Ichigo កាប់ឲ្យខ្ទាតយ៉ាងឆ្ងាយទៀតត្បិតតែមៀតធំបែបនេះនោះទេប៉ុន្តែពេលវាយចាញ់ Ichigo បាច់ជាយំទៅវិញក្រោយពេលទទួលស្គាល់សមត្ថភាពរបស់ Ichigo គេក៏បានបើកទ្វារដើម្បីឲ្យក្រុមរបស់ Ichigo ចូលទៅក្នុង Serete ប៉ុន្តែទើបតែបើកទ្វារភ្លាមពួកគេក៏បានប្រទះឃើញជាមួយមេក្រុមម្នាក់ទៀតគាត់មកទីនេះគឺដើម្បីរារាំងនរណាគេចង់ចូលទីក្រុង Serete ទាំងខុសច្បាប់ភ
ភាគទី22មេក្រុមដែលបានបង្ហាញមុខដើម្បីរៀបរៀងក្រុមរបស់ Ichigo មានឈ្មោះថា Ichimaru Rin រួច Ichi និយាយថាត្បិតតែក្រុមរបស់ Ichigo បានខ្លាំងជាងមុនមែនប៉ុន្តែត្រូវតតាំងជាមួយមេក្រុមម្នាក់ពិតជារឿងមិនស្រួលនោះទេ Rin ក៏បានឆ្ងល់ថាមិនក៏ជិនដានប៊ូបើកទ្វារឲ្យតួប្រុសទៅវិញត្បិតតែហេតុផលគឺតួប្រុសវាយឈ្នះគេតាមវិន័យគេត្រូវតែបើកទ្វារប៉ុន្តែមេក្រុម Rin លើហើយដូចជាមិនសូវពេញចិត្តព្រោះសម្រាប់គេបរាជ័យគឺស្មើនឹងស្លាប់មិននិយាយច្រើន Ichigo ក៏បានដោះដៃរបស់ខ្លួនដើម្បីវាយប្រហារទៅលើមេក្រុម Rin ភ្លាមក្នុងពេលដែលជីងដានបូកំពុងតែរវល់យកដៃទប់ទ្វារវិញ Rin បាច់ជាមានកំណត់ចង់សម្លាប់គេទាំងគេមិនអាចតតាំងបានវាធ្វើឲ្យ Ichigo ពិតជាទៅភ្នែកនៅអំពើថោកទាបមួយនេះដូច្នោះគេសម្រេចចិត្តថានឹងប្រហារមេក្រុម Rin រៀងភ្ញាក់ផ្អើលនៅពេលដែល Ichigo មិនខ្លាចគេសំបីតែបន្តិច Orochi បានហៅតួប្រុសដកថយដូច្នោះធ្វើឲ្យមេក្រុម Rin ដឹងថាគេគឺ Ichigo គេកាន់តែមិនអាចឲ្យ Ichigo ចូលទៅក្នុងថែមទៀតគាត់បានដើរថយក្រោយយកអឡង់ឡើងឆ្ងាយត្បិតតែដើររបស់គាត់រៀងខ្លីប៉ុន្តែនៅពេលដែលប្រើប្រាស់វាបានវែងជាងមកហើយច្រាន Ichigo ជាមួយជីនដាបូចេញទៅក្រៅមិនអាចចូលតាមទ្វារធំបានមើលទៅពួកគេមានតែនៅទីនេះមួយរយៈពេលដើម្បីរកវិធីចូលទៅក្នុងសេរីតីពេលនោះស្រាប់តែមានមនុស្សជាច្រើនអ្នកបានបង្ហាញមុខហើយលើទឹកមុខរបស់គេមានភាពភ័យខ្លាចទៅលើក្រុមរបស់ Ichigo Orochi ក៏បានបកស្រាយថាព្រលឹងដែលមកទីនេះដែលគ្មានការនាំផ្លូវរបស់យមទូតភាគច្រើនសុទ្ធតែជាព្រលឹងអាក្រក់ក្រុមរបស់ Ichigo ស្មានថាត្រូវប្រយុទ្ធគ្នាទៀតប៉ុន្តែអ្នកតំណាងឲ្យទីក្រុងព្រលឹងបានចេញមុខនិយាយគ្នាសកម្មភាពដែល Ichigo បានធ្វើពួកគេបានមើលឃើញទាំងអស់ Ichigo គឺជាអ្នកមានគុណរបស់ជីនដានបូដូច្នោះពួកគេនឹងទទួលស្វាគមន៍ជានិច្ចនៅទីនេះភាគច្រើនយមទូតសុទ្ធតែមានចរិតក្អេងក្អាងប៉ុន្តែជីនដានបូមិនដូចជាពួកគេបានធ្វើល្អដាក់មនុស្សគ្រប់គ្នាហើយ Ichigo ហ៊ានតតាំងជាមួយមេក្រុម Rin ដើម្បីការពារជីនដានបូដូច្នោះពួកគេជឿជាក់ថា Ichigo គឺជាមនុស្សល្អអ្នកទាំងអស់គ្នាក៏រៀងព្រួយបារម្ភព្រោះស្នាមរបួសមួយនោះពិតជាធ្ងន់ប៉ុន្តែ Inoue ជឿជាក់ថានឹងអាចព្យាបាលបាន Ichigo ពិតជាភ្ញាក់ផ្អើលនៅពេលដែល Inoue រៀនចេះវេទមន្តព្យាបាលទៀតពេលនោះដែរក្មេងប្រុសម្នាក់បានបង្ហាញមុខពួកគេពិតជាភ្ញាក់ផ្អើលព្រោះនោះគឺជា Shibata ប្រឡឹងរបស់ក្មេងប្រុសដែលស្ថិតនៅក្នុងសត្វសេកដែលបាន Ichigo ជាមួយ Sado ជួយលើកមុន Shibata មិនទាន់រកឃើញម្ដាយរបស់គេនោះទេប៉ុន្តែបានគ្រួសារផ្សេងមួយទៀតទទួលចិញ្ចឹមនៅទីនេះបងប្រុសថ្មីរបស់ Shibata ក៏បានបកស្រាយថានៅទីនេះពួកគេរស់នៅជាមួយគ្នាដូចជាគ្រួសារអញ្ចឹងមកពីពេលវេលាបាត់បង់ជីវិតគឺខុសៗគ្នាដូច្នោះពិបាកខ្លាំងណាស់ក្នុងការស្វែងរកគ្រួសាររបស់ពួកគេវិញត្បិតតែបរាជ័យក្នុងការចូលទៅក្នុងសេរីតីប៉ុន្តែ Ichigo មិនបោះបង់ចោលឡើយគេនឹងខំប្រឹងរកគ្រប់វិធីដើម្បីចូលទៅក្នុងនោះទាល់តែបាន Sado នឹងប្រើប្រាស់កម្លាំងរបស់ខ្លួនដើម្បីជួយ Ichigo បានសម្រេចក្តីបំណងយប់នោះនៅពេលប្រជុំ Ruichi បាននិយាយថាទ្វារទាំង4គឺមិនអាចចូលបានងាយស្រួលហើយដូច្នោះពួកគេនឹងរកវិធីផ្សេងមួយទៀត Ruichi ចង់រកមនុស្សស្រីម្នាក់មានឈ្មោះថា Shiba Kukaku ប្រហែលជានាងអាចជួយពួកគេចូលទៅក្នុងសេរីតីបានកំពុងតែអង្គុយនិយាយគ្នាស្រាប់តែមានអាមួយស្ទៀវជីជ្រូកហោះចូលកន្លែងឲ្យពួកគេកំពុងអង្គុយអាប៉ាប់នេះឈ្មោះថា Renju គេមិនសូវចូលចិត្តយមទូតប្រមាណដូច្នោះក៏បានវាយគ្នាជាមួយ Ichigo ហ្មងបរិសម្នាក់នោះបានដកអាវុធចេញមកនៅពេលដែល Ichigo មិនមានដាវក្នុងដៃឃើញដូច្នោះ Sado ក៏បានគប់ដាវឲ្យទៅ Ichigo មិនដឹងជាប្រើប្រាស់សមត្ថភាពអ្វីបរិសម្នាក់នោះអាចធ្វើឲ្យដីផុងចុះដូចជាសាច់ដូច្នោះរុញដាវរបស់តួប្រុសចុះទៅក្រោមហើយធាក់ឲ្យមួយជើងបន្ទាប់មកពួកគេទាំងពីរនាក់ក៏ចាប់ផ្ដើមវាយដៃទៅទេកំពុងប្រយុទ្ធតឹងតែងស្រាប់តែប៉ែនោះដឹងថាដល់ម៉ោង 9 ទៅហើយ Renju ពិតជាស្លាន់ស្លោដូច្នោះក៏បានហាជ្រូករបស់ខ្លួនចេញមកដើម្បីត្រឡប់ទៅវិញភ្លាមភាគទី23សុកមានគេមករករឿងវាយគ្នាមិនទាន់ហើយផងវារត់បាត់ធ្វើ Ichigo ពិតជាខឹងចំណែក Ruichi កំពុងតែរៀបចំជួបជាមួយនារីម្នាក់មានឈ្មោះថា Shiba Kukaku នេះអាចជួយឲ្យក្រុម Ichigo ចូលទៅក្នុងទីក្រុងសេរីតីតាមផ្លូវផ្សេងមួយទៀតប៉ុន្តែតួប្រុសយើងចាប់ផ្ដើមរករឿងមិនចង់ទៅព្រោះគេចង់រងចាំ Kenju មកទីនេះដើម្បីសងសឹកដើម្បីបង្ក្រាបអាក្បាលរឹងមួយនេះ Ruichi បានប្រាកញ្ញាំដល់មុខស្រួយរបស់ខ្លួនខ្វាយចូលមុខវាគេក៏បានរកតួប្រុសកំណត់ដែលអ្នកទាំងអស់គ្នាមកទីនេះគឺជួយ Rukia ប្រសិនបើតួប្រុសនៅតែរឹងក្បាលបែបនេះទៀតប្រកាសជាមិនទាន់ទៀតទេទៅបើទៅមើលផែនទីដើរតាមតម្រុយដែលអ្នកភូមិបានប្រាប់ប៉ុន្តែពួកគេនៅតែមិនអាចរកឃើញមនុស្សអាចកំបាំងម្នាក់នោះ Ruichi ប្រាប់ថាម្នាក់នេះមានចំណូលចិត្តសង់ផ្ទះពិតជាប្លែកដូច្នោះពួកគេប្រកាសជារកឃើញលឿននោះទេដូចជា Ruichi បាននិយាយមែនពួកគេបានរកឃើញកន្លែងមួយពិតជាប្លែកខុសគេហ្មងពេលដើរចិត្តមានអ្នកការពារអ្នកបានបង្ហាញមុខប៉ុន្តែនៅពេលដែលឃើញ Ruichi ពួកគេក៏អាចចូលបានយ៉ាងងាយស្រួលគេឈ្មោះរបស់ Ruichi មើលទៅក៏ពិតជា Monster ដែរ Shiba Kukaku គឺជានារីដែលមានសម្រស់ស្រស់ស្អាតម្នាក់ខាងនេះ Rukia បានមនុស្សជួនទៅដល់កន្លែងមួយដែលអាចមើលឃើញកន្លែងនាងត្រូវប្រហារជីវិតដើម្បីកុំឲ្យមិត្តភ័ក្តិរបស់ខ្លួនពិបាកចិត្តទៀត Renji ក៏បានប្រាប់នាងដំណឹងមួយមានមនុស្សមួយក្រុមបានចូលទៅដល់ទីក្រុងព្រលឹងក្នុងចំណោមនោះមានម្នាក់ជាយមទូតដែលមានក្បាលសក់ពណ៌ទឹកក្រូចក្រោយពេលស្ដាប់រឿងដែលក្រុម Ichigo បានបកស្រាយហើយ Kukaku សម្រេចចិត្តថានឹងជួយពួកគេនាងនឹងណែនាំប្អូនប្រុសរបស់ខ្លួនហើយពិតជាគួរឲ្យភ្ញាក់ផ្អើលនោះគឺជា Renju ដែលបានវាយគ្នាជាមួយតួប្រុសខាងនេះក្រោយពេលជួយមិត្តភ័ក្តិរបស់ខ្លួនទៅដល់កន្លែងឃុំឃាំងហើយ Renji ក៏បានជួបជាមួយ Aizen គេគឺជាមេក្រុមទី5 Aizen សង្ស័យថានៅពីក្រោយរឿងប្រហារជីវិត Rukia ដូចជាមាននរណាគេកំពុងតែធ្វើអ្វីមួយខាងនេះក្នុងផ្ទះរបស់ Shiba Kukaku ការវាយគ្នារវាង Ichigo ជាមួយ Renju ក៏បានចាប់ផ្ដើមទៀតប្រសិនបើនាងមិនចេញដៃដើម្បីរៀបរៀងទេមើលតើពីអ្នកនេះវាយដល់ខ្ទេចផ្ទះនឹងហ្មងតែរៀបរៀងម៉ាក់អីនាងដូចជាកំពុងតែបំផ្លាញផ្ទះនឹងដែរ Kukaku ក៏បានបញ្ជូនពួកគេទៅដល់កន្លែងមួយដែលអាចជួយពួកគេចូលទៅក្នុងសេរីតីបានទីនេះមានបំពង់ស្ពាន់មួយយ៉ាងធំនាងមានកំណត់នឹងបាញ់អ្នកទាំងអស់គ្នាតាមផ្លូវអាកាសដើម្បីចូលទៅក្នុងសេរីតី